្ញុំអត់ដឹងពីអស់លោកបងប្អូនប៉ុន្តែខ្ញុំចូលចិត្តសិក្សាប្រវត្តិសាស្ត្រជាពិសេសប្រវត្តិសាស្ត្រខ្មែរហើយប្រពៃណីទាំងប្រវត្តិសាស្ត្រទាំងប្រពៃណីហើយខ្ញុំអត់ដែលអត់ទំតស្វែងយល់ថាថ្មីថ្មីនេះមានវប្បធម៌ខ្មែរមួយដែលជាវប្បធម៌មួយល្អខ្ញុំដឹងថាវប្បធម៌នេះល្អតាំងពីដើមមកខ្ញុំដឹងថាល្អហើយប៉ុន្តែទំថ្មីថ្មីនេះបានដឹងថាអូមានប្រយោជន៍លើសពីអ្វីដែលខ្ញុំគិតថាល្អទៀតភាសាជនជាតិខ្មែរមានវប្បធម៌មួយនៃការគោរពដោយសំពះជម្រាបសួរហើយការសំពះជម្រាបសួរនេះគឺបញ្ជាក់អំពីការគោរពការផ្ដល់តម្លៃការភាពរាក់ទាក់ហើយមិនធម្មរាក់ទាក់ការផ្ដល់តម្លៃធម្មតាទេទៅតាមឋានានុក្រមផ្សេងផ្សេងពីគ្នាទៀតប៉ុន្តែឥឡូវខ្ញុំទំតឹងថាមានប្រយោជន៍មួយទៀតអត់ឆ្លងជំងឺជម្រាបសួរបាទដូច្នេះសូមមានចោលឲ្យមានពលឺចោះបាទសប្តាហ៍រាល់ដងខ្ញុំសូមឲ្យលោកបងប្អូន high five អ្នកចិត្តខាងប៉ុន្តែសប្តាហ៍នេះខ្ញុំសូមជម្រាបសួរបាទរីករាយណាស់ដែលបានជួបអ្នកនៅទីនេះបាទ Amen Hallelujah យើងស្ថិតនៅក្នុងមេរៀនខ្សែជាមួយគ្នាដែលយើងសិក្សាអំពីព្រះប្រាជ្ញត្តិទាំង10ឬក៏បទបញ្ជាទាំង10ឬក៏ក្រឹត្យវិន័យទាំង10របស់ព្រះជាម្ចាស់ហើយយើងជឿជាក់ថាមានគោលការណ៍សំខាន់សំខាន់មានមេរៀនសំខាន់សំខាន់ដែលយើងអាចរៀនចេញពីបទបញ្ជាទាំង10ក្នុងព្រះគម្ពីរបានចែងថាដើម្បីប្រយោជន៍ដល់យើងហើយនឹងព្រះអង្គយើងអាចមានទំនាក់ទំនងល្អជាមួយព្រះអង្គហើយទៅកាន់អ្នកដទៃផ្សេងទៀតផងដែរដូច្នេះសូមប្រាប់អ្នកជិតខាងយើងថាមានប្រយោជន៍ដល់ខ្ញុំខ្លាំងមែនទែនហើយយើងក៏យល់ស្របជាមួយគ្នាថាយើងមិនមែនទទួលការសង្គ្រោះរួចផុតពីអំពើបាបដោយសារការប្រឹងប្រែងអនុវត្តតាមក្រឹត្យវិន័យឬក៏ច្បាប់ទាំង10ប្រការនេះទេប៉ុន្តែដោយសារព្រះគុណរបស់ព្រះជាម្ចាស់ដោយសារដែលយើងជឿទៅលើអ្វីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង់ថ្លៃការដែលព្រះអង្គសុគតនៅលើឈើឆ្កាងការដែលព្រះអង្គបានលាងជម្រះអំពើបាបរបស់យើងដោយការសុគតរបស់ព្រះអង្គដោយការដោះដូរប្រជញ្ញរបស់ព្រះអង្គនៅលើជីវិតរបស់យើងចិត្តយើងជឿមាត់យើងប្រកាសនោះយើងទទួលការសង្គ្រោះអេមែនសូមបាយតអ្នកចិត្តខាងយើង high five គុំបាទអត់អីមិនបាច់ high five ក៏បានដែរតែចេញពីនឹងទៅគេបាញ់អាទឹកអកលនោះទៀតដែរបាទបាទយើងមានក្រុមការងារយើងចូលបាញ់ចេញបាញ់បាទ Hallelujah ហើយយើងបានសិក្សាជាមួយគ្នារយៈពេលប្រហែលសប្តាហ៍នេះយើងបានសិក្សាអំពីបញ្ញត្តិ3ឬក៏ក្រឹត្យវិន័យ3រួចមកហើយហើយខ្ញុំគ្រាន់តែរំលឹកខ្លះខ្លះទី1បញ្ញត្តិទី1គឺមិនត្រូវគោរពព្រះណាក្រៅពីយើងឡើយហើយគោលការណ៍ដែលយើងបានសិក្សាជាមួយគ្នាឬក៏មេរៀនដែលយើងបានសិក្សាជាមួយគ្នាចេញពីគោលការណ៍នេះគឺការដែលយើងទុកព្រះអង្គជាលេខ1យើងទុកព្រះអង្គជាដំបូងគេបំផុតនៃគ្រប់សកម្មភាពនៃការសម្រេចចិត្តផ្សេងៗនៃជីវិតរបស់យើងទី2មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុអ្វីជាតំណាងអ្វីមួយនៅលើមេឃនៅលើផែនដីឬនៅក្រោមទឹកនៅក្រោមដីធ្វើជាព្រះឡើយហើយគោលការណ៍ដែលយើងសិក្សារៀនជាមួយគ្នាចេញពីបញ្ញត្តិនេះគឺការរក្សាដួងចិត្តរបស់យើងឲ្យបរិសុទ្ធទី3មិនត្រូវយកព្រះនាមរបស់ព្រះអម្ចាស់ជាព្រះរបស់អ្នកទៅប្រើឥតបានការនោះឡើយហើយគោលការណ៍ដែលយើងសិក្សាជាមួយគ្នាគឺការដែលយើងចេះបន្ទាបខ្លួនចោះចូលជាមួយនឹងព្រះនាមរបស់ព្រះអង្គហើយយើងនឹងទទួលលទ្ធផលនៃកិច្ចការដែលព្រះអង្គគាត់បានតែបើកសម្ដែងតាមរយៈអត្តន័យនៃព្រះនាមរបស់ព្រះអង្គឬក៏តាមលក្ខណៈរបស់ព្រះអង្គមកកាន់ជីវិតរបស់យើងចំពោះអស់លោកបងប្អូនដែលអត់បានចូលរួមសប្តាហ៍ណាមួយដោយកត្តាណាមួយដែលនាំឲ្យការខកខាននោះអស់លោកបងប្អូនតែងតែអាចត្រឡប់ទៅវិញចូលទៅក្នុង channel របស់វិហារនៅក្នុង YouTube វិហារមាន channel មួយមានដាក់រាល់គ្រប់ទាំងមេរៀនអធិប្បាយរាល់ថ្ងៃទឹក
យើងដាក់ចូលទៅលើ YouTube channel ទាំងអស់នោះឬមួយក៏ Facebook Live របស់សំទោស Facebook page របស់ក្រុមជំនុំជីវិតថ្មីអស់លោកបងប្អូនគ្រាន់តែ scroll ទៅខាងក្រោមទៅនឹងអស់លោកបងប្អូននឹងអាចឃើញរាល់គ្រប់ទាំងមេរៀនទាំងអស់អញ្ចឹងយើងមានទាំងនៅលើ YouTube យើងមានទាំងនៅលើ Facebook ផងដែរហើយ Instagram ក៏មានដែរ Instagram ក៏មានដែរប៉ុន្តែគ្រាន់តែអត់មានខ្ញុំចង់ច្រឡំ Instagram Instagram ក៏មានដែរប៉ុន្តែអត់មានវីដេអូពេញទេវីដេអូពេញគឺមាននៅលើតែ YouTube ហើយនិង Facebook តែប៉ុណ្ណោះបាទអូខេអរលោកបងប្អូនត្រៀមសម្រាប់ច្បាប់ទី4ឬក្រឹត្យវិន័យទី4ហើយនៅបាទក្រឹត្យវិន័យទី4មានចែងទុកនៅក្នុងសភៅនិខមណ្ណជំពូកទី20ខទី8ខ្ញុំនឹងអានជូនពីខទី8រហូតដល់ខទី11ចូលរំលឹកថ្ងៃសបាត់ចូលរំលឹកថ្ងៃសបាត់ពាក្យថារំលឹកមានន័យថាព្រះអង្គឲ្យអានឹងតាំងពីមុនពេលព្រះអង្គឲ្យក្រឹត្យវិន័យនឹងទៀតមុនពេលព្រះអង្គឲ្យក្រឹត្យវិន័យទៀតព្រះអង្គបានឲ្យគេអនុវត្តគោលការណ៍នៃថ្ងៃសបាត់រួចហើយអញ្ចឹងព្រះអង្គថាចូលរំលឹកថ្ងៃសបាត់ហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធអ្នកមានពេល6ថ្ងៃសម្រាប់បំពេញការងារទាំងប៉ុន្មានឬអ្នកមានពេល6ថ្ងៃដើម្បីសិក្សាអ្នកមានពេល6ថ្ងៃដើម្បីលក់ដូរអ្នកមានពេល6ថ្ងៃដើម្បីផ្ដិតមេដៃផ្ដិតមេជើងដើម្បីចោះកងត្រាអ្នកមានពេល6ថ្ងៃធ្វើកិច្ចការទាំងប៉ុន្មានដែលអ្នកត្រូវធ្វើតែថ្ងៃទី7ជាថ្ងៃសបាត់នៃព្រះអម្ចាស់ជាព្រះនៃអ្នកដូច្នេះនៅថ្ងៃនោះទាំងអ្នកទាំងកូនប្រុសកូនស្រីរបស់អ្នកទាំងអ្នកបម្រើប្រុសស្រីទាំងសត្វពាហនៈទាំងជនបរទេសដែលរស់នៅជាមួយអ្នកមិនត្រូវធ្វើការអ្វីឡើយត្បិតក្នុងរយៈពេល6ថ្ងៃព្រះអម្ចាស់បានបង្កើតទីមេឃនិងផែនដីសមុទ្រនិងរបស់សពសារពើដែលស្ថិតនៅទីទាំងនោះនៅថ្ងៃទី7ព្រះអង្គសម្រាកហេតុនេះហើយបានជាព្រះអម្ចាស់ប្រទានពរដល់ថ្ងៃសបាត់ហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធឬយើងអាចនិយាយថាព្រះអង្គបានញែកថ្ងៃនោះព្រះអង្គធ្វើឲ្យថ្ងៃនោះបានបរិសុទ្ធជាថ្ងៃដែលល្អជាអ្វីមួយដែលព្រះអង្គញែកទុកជាអ្វីមួយដែលជាកម្មសិទ្ធិរបស់ព្រះអង្គមានន័យថា6ថ្ងៃជាកម្មសិទ្ធិរបស់យើងប៉ុន្តែក្នុង1ថ្ងៃគឺជាកម្មសិទ្ធិរបស់ព្រះអង្គអ្វីដែលជាកម្មសិទ្ធិរបស់ព្រះអង្គមានន័យថាព្រះអង្គតើព្រះអង្គអ្នកមានព្រះបន្ទូលបានយើងអាចធ្វើបានដូចជាមួយនឹងដង្វាយ1/10រាល់គ្រប់ទាំងចំណូលរបស់យើង 10% ជារបស់ព្រះអង្គដូច្នេះយើងអត់មានសិទ្ធិប៉ះពាល់យើងគ្រាន់តែនាំដង្វាយមកដាក់នៅក្នុងក្រុមជំនុំក្នុងព្រះដំណាក់របស់ព្រះអង្គដើម្បីឲ្យមានស្បៀងដើម្បីឲ្យមានកិច្ចការដែលអាចធ្វើទៅបានប៉ុន្តែយើងអត់មានសិទ្ធិប៉ះពាល់ដូចគ្នាជាមួយនឹងថ្ងៃសបាត់ព្រះមានព្រះបន្ទូលថាមួយថ្ងៃក្នុងចំណោម7ថ្ងៃនៅថ្ងៃទី7អ្នកធ្វើការពីថ្ងៃទី1ដល់ថ្ងៃទី2ដល់ថ្ងៃទី6ប៉ុន្តែថ្ងៃទី7គឺជាថ្ងៃដែលព្រះអង្គញែកដល់វិសុទ្ធជាថ្ងៃដែលព្រះអង្គហៅថាជាថ្ងៃរបស់ព្រះអង្គផ្ទាល់ជាពេលវេលារបស់ព្រះអង្គផ្ទាល់អស់លោកបងប្អូនដែលរៀបការហើយអស់លោកបងប្អូនយល់ពាក្យនេះមានពេលមួយចំនួនយើងរៀបចំពេលយើងដាក់ថាការវិភាគខ្ញុំនៅជាមួយប្រពន្ធខ្ញុំហើយពេលដែលយើងដាក់ថាខ្ញុំនៅជាមួយប្រពន្ធខ្ញុំថ្ងៃហ្នឹងថ្ងៃប្រពន្ធខ្ញុំប្រពន្ធប្រើទៅណាក៏បានដែរដើរផ្សារក៏បានទៅណាក៏បានទោះបីយើងអត់ចូលចិត្តក៏នៅយើងត្រូវតែទៅដែរដើម្បីឲ្យមានភាពចម្រុងចម្រើនឡើងនៅក្នុងគ្រួសារយើងបើយើងមិនទៅជាមួយមានរឿងហើយខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាមើលភាសាហេប្រឺតិចភាសាហេប្រឺសំឡេងវាឬក៏សោសូរបស់វាគឺ Shabbat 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 ឋានៈជាឋានៈជានាមប៉ុន្តែបើសិនជាឋានៈជាកិរិយាសព្ទគឺមានន័យថា Shabbat
Shabbat ឬមួយក៏ Shavat ពាក្យនេះជានាមឬក៏ជាកិរិយាសព្ទមានន័យថាចេះឈប់ទៅឈប់ទៅផ្អាកទៅចប់ទៅផុតបញ្ឈប់ឬត្រូវទប់ឲ្យនឹងត្រូវទប់ឲ្យនឹងឬត្រូវបញ្ឈប់វាឲ្យជាប់ហើយដល់ត្រឹមនឹងទៀតគឺផុតហើយអត់ទៅមុខទៀតទេដល់កន្លែងនោះគឺផុតអត្តន័យវាគឺជាអត្តន័យសាបាតគឺមានន័យអញ្ចឹងគឺមានន័យថាអត់ទៅលើសនឹងទៀតទេបើមិនដល់កន្លែងនោះត្រូវបញ្ឈប់វាត្រូវទប់ធ្វើម៉េចទប់ឲ្យនឹងដូច្នេះនៅក្នុងជីវិតការងាររបស់យើងនៅក្នុងមុខរបររបស់យើងក្នុងកិច្ចការដែលយើងធ្វើព្រោះមាន5ទូថា6ថ្ងៃយើងរត់រហូតប៉ុន្តែដល់ថ្ងៃទី7យើងត្រូវទប់ឲ្យនឹងយើងអត់អាចហួសថ្ងៃទី7បានទេយើងត្រូវញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធសម្រាប់របស់ទៅដល់ព្រះអង្គផ្ទាល់ខ្ញុំចង់ឲ្យលោកបងប្អូនមើលអត្ថបទកូពីមួយចំនួនជួនកាលយើងអាចមានការយល់ច្រឡំចេះមួយយើងថាព្រះអង្គអត់យល់ពីស្ថានភាពខ្ញុំព្រះអង្គឲ្យខ្ញុំឈប់ធ្វើការបើព្រះអង្គឈប់ឲ្យខ្ញុំធ្វើការខ្ញុំមានចំណូលមកពីណាបើព្រះអង្គឲ្យខ្ញុំឈប់ចុះអាកិច្ចការដែលខ្ញុំនៅសេះសល់ខ្ញុំធ្វើមិនអាចបរិហើយវាបានខ្ញុំចង់ឲ្យលោកបងប្អូនអស់គ្នាមើលអត្ថបទព្រះកូពីមួយចំនួនហើយខ្ញុំជឿជាក់ថាអត្ថបទកូពីដែលព្រះអង្គបានទុកនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គឬក៏នៅក្នុងព្រះកូពីដើម្បីជួយឲ្យយើងយល់អំពីគោលការណ៍ដែលព្រះអង្គចង់បង្រៀនមកកាន់ជីវិតរបស់យើងហើយថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នានៅគោលការណ៍នៃបញ្ញត្តិទី4នេះតើជាគោលការណ៍អីនៅក្នុងសភុនិខមណង្គតដែរជំពូកទី16ខ្ញុំអានពីខទី22រហូតដល់25នៅថ្ងៃទី7ជំពូកទី16មុនពេលលោកម៉ូសេជួបជាមួយនឹងព្រះអង្គនៅថ្ងៃទី6ពួកគេរើសអាហារ2ដងច្រើនជាងគឺ2កូនល្អីក្នុងម្នាក់ម្នាក់មេដឹកនាំទាំងអស់របស់សហគមន៍មករាយការណ៍ជម្រាបជូនលោកម៉ូសេលោកប្រាប់ពួកគេវិញថាព្រះអង្គម្ចាស់បានបញ្ជាមកដូច្នេះមែនស្អែកជាថ្ងៃសបាត់ជាថ្ងៃដ៏វិសុទ្ធត្រូវញែកថ្វាយព្រះអង្គម្ចាស់ចូលចំអិនអ្វីដែលអ្នករាល់គ្នាត្រូវចំអិនចូលស្ងោអ្វីដែលអ្នករាល់គ្នាត្រូវស្ងោហើយទុកអាហារទាំងនោះឲ្យលើសរហូតព្រឹកស្អែកដូច្នេះគេទុកអាហាររហូតដល់ព្រឹកស្អែកតាមបង្គាប់លោកម៉ូសេអាហារទាំងនោះពុំមានស្អុយរលួយឬមានដង្កូវចោះឡើយលោកម៉ូសេបានមានប្រសាសន៍ថាថ្ងៃនេះចូលបរិភោគអាហារទាំងនេះចោះនៅក្នុងពេលដែលជនជាតិអ៊ីស្រាអែលឆ្លងកាត់វាលទៅហៅស្ថានចេញពីស្រុកអេស៊ីបចូលទៅកាន់ដែនដីសន្យាគេឆ្លងកាត់វាលមួយគេឆ្លងកាត់កន្លែងមួយដែលជាកន្លែងដាច់ស្រយាលអត់មានការផ្គត់ផ្គង់អត់មានម៉លអត់មានផ្សារអត់មានអ្នកជំនួយមានតែពួកគេប្រមាណអ្នកសហគមន៍មានតែប៉ុណ្្នឹងអ្នកហើយគេមានការព្រួយបារម្ភខ្លាំងមែនទែនគេយើងតែមានអីបរិភោគមានអីបរិភោគព្រះអង្គក៏បានទម្លាក់នំម៉ាណាពីលើមេឃមកជារៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃព្រះអង្គទម្លាក់នំម៉ាណាប៉ុន្តែព្រះអង្គបានផាមពួកគេកុំឲ្យរើសពីល្អីរើសតែមកល្អីបានហើយថ្ងៃធម្មតារើសតែមកល្អីបានហើយមួយថ្ងៃរើសម្ដងមកល្អីសម្រាប់មនុស្សម្នាក់ហើយតំណាងកុលសម្ព័ន្ធនីមួយៗគ្រួសារនីមួយៗចេញមករើសគ្រាន់តែមកគ្រប់គ្រាន់សម្រាប់មួយថ្ងៃពីព្រោះព្រះអង្គចង់ឲ្យគេទុកចិត្តព្រះអង្គសម្រាប់ថ្ងៃស្អែកអាហ្នឹងរឿងទី1រឿងទី2របស់ល្អដលេមានតែមួយថ្ងៃទេបាយដែលល្អដាំឲ្យទុកចោលមួយថ្ងៃបើគុំដាក់ចូលទូទឹកកកគឺដល់ខូចបងអូខេសពថ្ងៃមនុស្សឆ្លាតដកអាជីវជាតិមួយចំនួនថែមគីមីមួយចំនួនពយាដលេឲ្យយូរ
ប្រែសុំចាំអានឹងមិនមែនមានសុខភាពល្អផ្ដល់សុខភាពល្អម្ដងមនុស្សទេអ្វីដែលស្រស់ស្រស់ផ្ដល់សុខភាពល្អព្រះអង្គគាត់ប្រហារតីឲ្យជនជាតិអ៊ីស្រាអែលថាព្រះអង្គចង់ឲ្យរបស់ល្អមកកាន់ពួកគេអេមែនក្នុងព្រះពីចែងថាទោះបីជាគេរើសទុកសម្រាប់ថ្ងៃស្អែកក៏ថ្ងៃស្អែកអានឹងមានតកៅចោះដែរដលេវាផុតដលេវាផុតភាសាហេប្រឺម៉ាណាភាសាអេស៊ីបម៉ានូភាសាប្រាំងមនុយភាសាអង់គ្លេសមែនយូភាសាខ្មែរមនុយវិញនិយាយលេងតារាងរាយមុខមហូបអញ្ចឹងគ្រប់ពេលអស់លោកបងប្អូនទៅដល់ភោជនីយដ្ឋានឃើញមានពាក្យថាគេដាក់ថាមែនយូសូមនឹកចាំមកពីពាក្យម៉ាណាមានន័យថាស្អីគេហ្នឹងបាទបើមើលនៅក្នុងហ្នឹងមានស្អីគេហ្នឹងបាទអាហ្នឹងគឺជាអត្តន័យអូខេដូច្នេះព្រះអង្គគាត់ប្រហារតីផ្គត់ផ្គង់ដល់ពួកគេប៉ុន្តែព្រះអង្គធ្វើការអស់ចាអ្វីម្យ៉ាងនៅថ្ងៃទី7គឺអាហារដែលគេរើសពីម្សិលមិញដល់ថ្ងៃហ្នឹងអត់ស្អុយលួយព្រះអង្គចង់បញ្ជាក់ប្រាប់ថាចេះព្រះអង្គអាចមើលថែរក្សាពួកគេបានអ្វីដែលខូចក្នុងរយៈពេលមួយថ្ងៃអ្វីដែលគេអាចប្រើប្រាស់បានតែមួយថ្ងៃព្រះអង្គអាចពយាឲ្យអាចប្រើប្រាស់ពីថ្ងៃបានព្រះអង្គចង់ប្រាប់ទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាថាអ្វីដែលអស់លោកបងប្អូនទាំងអស់គ្នាគិតថាថ្ងៃដែលសម្រាប់ឲ្យខ្ញុំអត់មានគ្រប់គ្រាន់ព្រះអង្គអាចជួយពយាឲ្យអាចគ្រប់គ្រាន់បានអេមែនថ្ងៃនោះជាថ្ងៃដែលយើងនឹងឃើញការអស្ចារ្យនៃជីវិតរបស់យើងថាអូព្រះអង្គផ្គត់ផ្គង់ខ្ញុំនៅពេលដែលខ្ញុំសម្រាកដូច្នេះនៅពេលដែលព្រះអង្គសុំឲ្យយើងសម្រាកព្រះអង្គចង់ប្រាប់មកកាន់យើងថាទុកឲ្យព្រះអង្គជាអ្នកដែលធ្វើការអស្ចារ្យទុកឲ្យព្រះអង្គជាអ្នកដែលចូលរួមផ្គត់ផ្គង់អេមែននៅក្នុងអត្ថបទគម្ពីរមួយទៀតបានចែងដូចគ្នានៅក្នុងទុតិយកថាជំពូកទី5ខទី12ដល់ខទី15សាច់រឿងដដែលប៉ុន្តែមានភាពលម្អិតជាងមុនចូលគោរពថ្ងៃសបាត់ហើយញែកថ្ងៃនោះទុកជាថ្ងៃដ៏វិសុទ្ធដោយព្រះម្ចាស់ជាព្រះរបស់អ្នកបានបង្គាប់ដល់អ្នកអ្នកមានពេល6ថ្ងៃដើម្បីបំពេញកិច្ចការងារទាំងប៉ុន្មានដែលអ្នករាល់គ្នាត្រូវធ្វើតែនៅថ្ងៃទី7ជាថ្ងៃសបាត់របស់ព្រះម្ចាស់ជាព្រះនៃអ្នកដូច្នេះនៅថ្ងៃនោះទាំងអ្នកទាំងកូនប្រុសស្រីរបស់អ្នកទាំងអ្នកបម្រើប្រុសស្រីទាំងគោទាំងលាទាំងឡានទាំងម៉ូតូទាំងអីទាំងអស់ទាំងវងសត្វនិងជនបរទេសដែលរស់នៅជាមួយអ្នកមិនត្រូវធ្វើការឡើយត្រូវឲ្យអ្នកបម្រើប្រុសស្រីឬត្រូវឲ្យបុគ្គលិករបស់អ្នកបានសម្រាកដូចអ្នកដែរអ្នកត្រូវនឹកចាំថាអ្នកធ្លាប់ធ្វើជាទាសករនៅស្រុកអេស៊ីបហើយព្រះអម្ចាស់ជាព្រះរបស់អ្នកបាននាំអ្នកចេញពីទីនោះដោយរិទ្ធិបារមីនិងដែលជានុភាពរបស់ព្រះអង្គហេតុនេះហើយបានជាព្រះម្ចាស់ជាព្រះរបស់អ្នកបង្គាប់ឲ្យអ្នកគោរពថ្ងៃសបាត់ព្រះអង្គទតឃើញអ្វីម្យ៉ាងនៅក្នុងចំណោមប្រជារាស្ត្ររបស់ព្រះអង្គនៅពេលដែលគេជាប់ជាទាសភាពនៅក្នុងស្រុកអេស៊ីបគេធ្វើការងារ24ម៉ោង7ថ្ងៃក្នុងមួយសប្តាហ៍ពេលណាក៏ដោយឲ្យតាមេត្រូវការពេលណាក៏ដោយឲ្យតាថៅកែត្រូវការពេលណាក៏ដោយឲ្យតែម្ចាស់ត្រូវការជីវិតរបស់ពួកគេហាក់ដូចជាអត់មានសេរីភាពជីវិតរបស់ពួកគេហាក់ដូចជាជាប់នៅក្នុងកម្មរទេសនៃជីវិតងើបឡើងបើកភ្នែកធ្វើការចូលគេងងើបឡើងបើកភ្នែកធ្វើការហើយអត់មានពេលសម្រាកអត់មានពេលអីទាំងអស់ស្លាប់គេគ្រាន់យកកប់ចោលឬសាក់សពចេញយកម្នាក់ទៀតមកចូលហើយធ្វើទៀតជីវិតមួយដែលអត់មានន័យព្រោះមានព្រះបន្ទូលថាត្រូវមានទម្លាប់ថ្មីពីពេលនេះតទៅញែកមួយថ្ងៃអត់ធ្វើការគោរពថ្ងៃដែលយើងផ្ដល់ឲ្យត្រូវឈប់ធ្វើការជាថ្ងៃរបស់យើងជាពេលវេលាដែលយើងចង់ឲ្យអ្នករាល់គ្នាឈប់ធ្វើការកុំឲ្យជាប់ទម្លាប់ដូចកាលពីមុនដែលធ្វើការអត់រងអីឈប់ហើយពេលខ្លះអាទម្លាប់នឹងជាប់មានអញ្ចឹងពេលដែលមកដល់មានសេរីភាពហើយតែរស់នៅក្នុងជីវិតចាស់ដដែល
អត់រស់នៅក្នុងស្រុកអេស៊ីបទៀតទេប៉ុន្តែបែបផែននៃជីវិតរស់នៅដូចជនជាតិរួចរស់នៅក្នុងស្រុកអេស៊ីបដែលត្រូវជនជាតិអេស៊ីបធ្វើជាម្ចាស់លើខ្លួនហើយខ្លួនជាទាសករតដែលព្រះអង្គមានព្រះបន្ទូលថាដល់ពេលថ្មីរដូវកាលថ្មីព្រះអង្គក៏ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គបានមានថ្ងៃឈប់សម្រាកជាថ្ងៃដ៏វិសុទ្ធជាថ្ងៃដែលព្រះអង្គរំលឹកថាពីមុនបែបផែនជីវិតរស់នៅរបស់អ្នកស្ដាយជីវិតរស់នៅបែបអ្នកពីមុនគឺអញ្ចឹងអ្នករស់នៅដោយអត់មានស្គាល់ថ្ងៃឈប់សម្រាកថ្ងៃធ្វើការថ្ងៃអាទិត្យក៏ថ្ងៃច័ន្ទថ្ងៃច័ន្ទក៏ថ្ងៃសៅរ៍សរុបចូលគ្នាថ្ងៃតែមួយគឺថ្ងៃធ្វើការប៉ុន្តែព្រះអង្គគាត់ប្រហារតីឲ្យជនជាតិអ៊ីស្រាអែលបានចាប់ដើមចេះសម្រាកនៅថ្ងៃសបាត់មានអ្វីមួយយ៉ាងកើតឡើងអស្ចារ្យថ្ងៃសបាត់ជាអ្វីមួយដែលព្រះជាម្ចាស់ព្រះអង្គបង្គាប់ហើយព្រះអង្គប្រកបស្អីគេមួយអស្ចារ្យនៅក្នុងនោះអាចកំបាំងដ៏អស្ចារ្យមួយខ្ញុំចង់អានជូនអស់លោកបងប្អូនទាំងអស់គ្នានៅក្នុងទុតិយកថាចម្ពោះសំទោសនិខមណាំងចម្ពោះទី31នេះមានន័យថាបន្ទាប់ពីព្រះអង្គបញ្ជាក់ក្រឹតវិន័យម្ដងទៀតព្រះអង្គរំលឹកជនជាតិអ៊ីស្រាអែលឲ្យគោរពថ្ងៃសបាត់ព្រះអង្គថារំលឹកគេសារជាថ្មីម្ដងទៀតអស់លោកបងប្អូនដឹងហេតុអីបានព្រះអង្គចេះតែអាសារំលឹកឯមកពីគេអាសាភ្លេចសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គអាសារំលឹកយើងសូមគុំបន្ថែមពីក្រោយខ្ញុំថាមកពីអ្នកប្រកែកភ្លេចពេកព្រះអង្គម្ចាស់មានព្រះបន្ទូលទៅកាន់លោកម៉ូសេថាចូលប្រាប់ជនជាតិអ៊ីស្រាអែលដូចតទៅត្រូវគោរពថ្ងៃសបាតរបស់យើងឲ្យបានដិតដល់ថ្ងៃសបាតជាទីសម្គាល់ថ្ងៃសបាតស្អាប់ឲ្យតាន់ជាទីសម្គាល់នៃទំនាក់ទំនងរវាងយើងនិងអ្នករាល់គ្នាមានអីមួយយ៉ាងអស្ចារ្យកើតឡើងមានអីមួយយ៉ាងអស្ចារ្យដែលព្រះអង្គគាត់ប្រហារតីធ្វើនៅក្នុងជីវិតរបស់យើងនៅពេលយើងសម្រាកជួនកាលយើងច្រឡំថាបើខ្ញុំធ្វើការខ្ញុំបានលទ្ធផលច្រើនខ្ញុំអាចថ្វាយពរដល់ព្រះអង្គហើយការអស្ចារ្យនឹងកើតមានឡើងអានឹងជាទីសម្គាល់ការអស្ចារ្យព្រះអង្គថាអត់ផងថ្ងៃសម្រាកជាថ្ងៃដែលព្រះអង្គនឹងធ្វើការអស្ចារ្យទៅវិញថ្ងៃសម្រាកជាថ្ងៃដែលព្រះអង្គនឹងមានទីសម្គាល់រវាងយើងអំពីទំនាក់ទំនងរវាងយើងនិងអ្នករាល់គ្នាគ្រប់ជំនាន់តរៀងទៅអស់លោកបងប្អូនអរគ្នាការសម្រាកនេះមិនមែនគ្រាន់តែមានពោសម្រាប់ជីវិតរបស់យើងមិនមែនគ្រាន់តែជាទីសម្គាល់អស្ចារ្យដែលនឹងអាចកើតមានឡើងរវាងជីវិតយើងហើយនឹងព្រះអង្គប៉ុន្តែរវាងព្រះអង្គហើយនឹងជំនាន់របស់យើងកូនចៅរបស់យើងតរៀងទៅទៀតដូច្នេះមានអីមួយយ៉ាងអស្ចារ្យដែលក្នុងព្រះគម្ពីរបានចែងថាជាទីសម្គាល់អស្ចារ្យដែលកើតឡើងក្នុងជីវិតរបស់យើងហើយជំនន់បន្ទាប់មានអាចកំបាំងដ៏អស្ចារ្យដែលលើសពីសមត្ថភាពនៃការយល់ឃើញហើយការយល់ដឹងរបស់យើងនៅអ្វីដែលព្រះអង្គចង់ធ្វើនៅក្នុងជំនន់របស់យើងហើយជំនន់បន្ទាប់ពីយើងប៉ុន្តែត្រូវចាប់ផ្ដើមពីជំនន់យើងព្រមទាំងរំលឹកឲ្យដឹងថាយើងជាព្រះអម្ចាស់ដែលបានញែកអ្នករាល់គ្នាជាប្រជារាស្ត្រដ៏វិសុទ្ធរបស់យើងដូច្នេះចូលគោរពថ្ងៃសបាតហើយចាត់ទុកថ្ងៃនោះជាថ្ងៃដ៏សក្ការៈអ្នកណាមិនគោរពថ្ងៃសបាតទុកជាសក្ការៈអ្នកនោះត្រូវគេប្រហារជីវិតហើយអ្នកណាដែលទៅធ្វើការនៅថ្ងៃនោះនឹងត្រូវបានគេដកចេញពីចំណោមប្រជាជនក្នុងរយៈពេល6ថ្ងៃអ្នករាល់គ្នាអាចធ្វើការបានប៉ុន្តែនៅថ្ងៃទី7ជាថ្ងៃសបាតជាថ្ងៃគឺថ្ងៃសម្រាកដែលត្រូវញែកទុកជាសក្ការៈថ្វាយព្រះអម្ចាស់អស់អ្នកដែលធ្វើការនៅថ្ងៃសបាតនឹងត្រូវគេប្រហារជីវិតជនជាតិអ៊ីស្រាអែលត្រូវគោរពថ្ងៃសបាតពួកគេត្រូវចាត់ទុកថ្ងៃសបាតជាទីសម្គាល់នៃសម្ព័ន្ធមេត្រីជានិច្ច
និរន្តរ៍ជាសម្ព័ន្ធមេត្រីជានិច្ចនិរន្តរ៍ពាក្យខ្មែរយើងបូកថាជានិច្ចមួយមានន័យថាតរៀងទៅនិរន្តរ៍ក៏មានន័យថាតរៀងទៅកន្លែងនេះព្រះអង្គដាក់ពាក្យពីរអត្ថន័យដូចគ្នាដើម្បីបញ្ជាក់អត្ថន័យយ៉ាងធ្ងន់ជាទីបំផុតថាពេលដែលយើងគោរពថ្ងៃសប្បាតពេលដែលយើងឲ្យតម្លៃទៅថ្ងៃសប្បាតឬថ្ងៃដែលយើងត្រូវសម្រាកញែកថ្ងៃនោះសម្រាប់យើងហើយនឹងព្រះអង្គញែកថ្ងៃនោះសម្រាប់យើងដើម្បីរៀនពីព្រះអង្គញែកថ្ងៃនោះដើម្បីអត់ធ្វើការអីផ្សេងទៀតប៉ុន្តែញែកថ្ងៃនោះសម្រាប់ក្រុមគ្រួសាររបស់យើងនៅជាមួយនឹងព្រះអង្គហើយព្រះអង្គថានេះគឺជាសម្ព័ន្ធមេត្រីហើយយោងតាមសម្ព័ន្ធមេត្រីនឹងคล้ายទៅជាទីសម្គាល់នៃទំនាក់ទំនងរបស់យើងទីសម្គាល់មានន័យថាទីដៅទីសម្គាល់មានន័យថាអ្វីមួយអស្ចារ្យនឹងកើតឡើងហើយយើងស្គាល់ហើយយើងដឹងថាទីហ្នឹងថ្ងៃហ្នឹងកន្លែងហ្នឹងម៉ោងហ្នឹងដែលព្រះអង្គធ្វើការអស្ចារ្យនៅពេលដែលខ្ញុំសម្រាកហើយខ្ញុំញែកពេលថ្វាយទៅដល់ព្រះអង្គថ្ងៃសបាតជាទីសម្គាល់នៃទំនាក់ទំនងរវាងយើងនិងប្រជាជនអ៊ីស្រាអែលជានិច្ចនិរន្តរ៍មួយផ្លែតព្រះអង្គបញ្ជាក់ពាក្យសបាតប្រមាណដងមួយផ្លែតព្រះអង្គបញ្ជាក់ពាក្យសបាតទីសម្គាល់ព្រះអង្គបញ្ជាក់ពាក្យសម្ព័ន្ធមេត្រីសម្ព័ន្ធមេត្រីគឺមានន័យថាយើងចងជាមួយនរណាម្នាក់គឺយើងមានកាតព្វកិច្ចទៅវិញទៅមកព្រះអង្គថាកន្លែងនេះនឹងคล้ายទៅជាទីសម្គាល់កាតព្វកិច្ចដែលយើងនឹងធ្វើកិច្ចការដែលយើងនឹងជួយអ្នកនឹងធ្វើឲ្យអ្នកដឹងជាពំខានត្បិតយើងជាព្រះអង្គម្ចាស់ដែលបានបង្កើតទីមេឃនិងផែនដីអស់រយៈពេល6ថ្ងៃហើយនៅថ្ងៃទី7យើងឈប់ធ្វើការហើយសម្រាកព្រះអង្គថាសូមបីតព្រះអង្គផ្ទាល់ព្រះអង្គក៏ធ្វើជាគំរូដល់ជីវិតរបស់យើងព្រះអង្គជាព្រះដែលអត់ចេះហត់ព្រះអង្គជាព្រះដែលអត់ត្រូវការជំនួយពីនរណាទាំងអស់ហើយពីអ្វីៗទាំងអស់ដើម្បីឲ្យព្រះអង្គមានប្រជញ្ញគង់នៅព្រះអង្គមានប្រជញ្ញគង់នៅជារៀងដរាបអស់កលជានិច្ចហើយព្រះអង្គមានព្រះបន្ទូលថា6ថ្ងៃយើងប្រកាសអ្វីៗទាំងអស់មករួមទាំងអ្នកដែរតែថ្ងៃទី7យើងសម្រាកអានេះជាអ្វីខ្ញុំគិតព្រះអង្គប្រកាសយើងមកព្រះអង្គធ្វើកិច្ចការផ្សេងផ្សេងព្រះអង្គប្រកាសយើងមកហើយយើងធ្វើកិច្ចការផ្សេងផ្សេងប៉ុន្តែថ្ងៃទី7ជួបគ្នាកុំភ្លេចជួបគ្នាខ្ញុំជឿជាក់ថានឹងជាអត្តន័យដែលព្រះអង្គចង់មានប្រាប់ទូថាកុំភ្លេចជួបគ្នាកុំភ្លេចជួបគ្នាពីព្រោះមនុស្សគឺជាតំណាងរបស់ព្រះអង្គមានអីកើតឡើងបើសិនជាតំណាងរបស់ព្រះអង្គ7ថ្ងៃក្នុងមួយសប្តាហ៍វិលកង់រហូតក្តៅម៉ាស៊ីនរហូតយើងពិបាកទទួលពីព្រះអង្គខ្ញុំពិតជាអរគុណដល់អស់លោកបងប្អូនទាំងអស់គ្នាដែលអស់លោកបងប្អូនបានញែកថ្ងៃនេះញែកថ្ងៃនេះជាថ្ងៃដ៏វិសុទ្ធញែកថ្ងៃនេះជាថ្ងៃសប្បាយដែលអស់លោកបងប្អូនអាចមកចូលរួមនៅក្នុងក្រុមជំនុំថ្វាយបង្គំជុំគ្នាទទួលពីព្រះអង្គអស់លោកបងប្អូនដែលអាចមកទីនេះបានផ្ទាល់ក៏យ៉ាងហោចណាស់កំពុងទស្សនាអនឡាញខ្ញុំពិតជាអរគុណទៅដល់អស់លោកបងប្អូនទាំងអស់គ្នាក្នុងការធ្វើកិច្ចការទាំងអស់នេះហើយខ្ញុំជឿជាក់ថាថ្ងៃនេះជាទីសម្គាល់នៃជីវិតអស់លោកបងប្អូនថ្ងៃនេះក៏មានការអស្ចារ្យកើតឡើងនៅក្នុងជីវិតរបស់អស់លោកបងប្អូនផងដែរអេមែនហើយថ្ងៃនេះក៏ជាគំរូល្អទៅកាន់ជំនាន់បន្តបន្តរបស់អស់លោកបងប្អូនផងដែរដើម្បីនឹងជំនាន់ក្រោយរបស់យើងកូនចៅរបស់យើងចម្រើនវ័យឡើងស្គាល់ព្រះអង្គមានទំនាក់ទំនងជាមួយព្រះអង្គអញ្ចឹងបាទខ្ញុំនិយាយម្ដងទៀតថាក្រុមជំនុំជីវិតថ្មីកិច្ចការទាំង lain ដែលយើងរៀបចំនៅក្នុងក្រុមជំនុំដើម្បីទទួលអស់លោកបងប្អូនចូលមករួមថ្វាយបង្គំជាមួយយើងគឺយើងរៀបចំក្រុមជំនុំជាក្រុមគ្រួសារជាលក្ខណៈក្រុមគ្រួសារមានន័យថាក្រុមជំនុំប្រសិនបើអស់លោកបងប្អូនមានកូនតូចក៏អស់លោកបងប្អូនអាចនៅបន្តចូលរួមក្រុមជំនុំបានមានកូនធំហើយក៏អាចនៅបន្តចូលរួមបានកូនធំឡើងដល់វ័យកម្រិតមួយចំនួនដល់វ័យយុវវ័យមានប៉ុនកិច្ចមានកិច្ចការជាច្រើនទៀតដែលយើងអាចចូលរួមជួយយុវវ័យបន្តរីកចម្រើនឡើងថែមទៀតផងដែរហេតុអីពីព្រោះព្រះអង្គគាត់ប្រហារតីផ្ដាល់ពរទៅដល់ប្រជារាស្ត្ររបស់ព្រះអង្គពីមួយជំនាន់ទៅមួយជំនាន់អេមែនដូច្នេះចូលសហការគ្នា
គោរពថ្វាយគុំព្រះអង្គហើយគោរពថ្ងៃសបាតអេមែនថ្ងៃសបាតជាថ្ងៃនៃព្រះពរជាថ្ងៃដែលព្រះអង្គគាត់ប្រហាររតីធ្វើកិច្ចការនៅក្នុងជីវិតរបស់យើងជាថ្ងៃដែលព្រះអង្គចង់ឲ្យយើងឃើញទីសម្គាល់អស្ចារ្យកើតមានឡើងក៏ប៉ុន្តែនៅក្នុងនឹងក៏វាមានសម្ពាធនៃជីវិតដែរសម្ពាធនៃជីវិតហើយសម្ពាធនៃជីវិតនោះទាមទារឲ្យយើងធ្វើការសម្ពាធនៃជីវិតនោះទាមទារឲ្យយើងអត់អាចឈប់បានសម្ពាធនៃជីវិតនោះពេលខ្លះជួយយើងអត់អាចឲ្យយើងផ្អាកមួយផ្លែតដើម្បីទទួលពីព្រះអង្គបានផ្អាកមួយថ្ងៃឬក៏បិឈប់មួយថ្ងៃឬទប់ខ្លួនយើងឲ្យនឹងមួយថ្ងៃក៏អត់បានសម្ពាធនៃជីវិតនោះចេះតែអូសទាញយើងឲ្យផុតពីថ្ងៃហ្នឹងប៉ុន្តែខ្ញុំសូមប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាចេះព្រះអង្គគាត់ប្រហារតីផ្ដាល់ពោដល់ប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គដាក់រឿងនេះនៅក្នុងព្រះគម្ពីរព្រះអង្គបានកត់ត្រារឿងនេះនៅក្នុងព្រះគម្ពីរដើម្បីឲ្យយើងមើលដើម្បីឲ្យយើងឃើញខ្ញុំនឹងអានអត្ថបទគម្ពីរមួយនៅក្នុងសភុនេហេមៀនេហេមៀរស់ក្នុងសម័យមួយផ្សេងក្រៅពីសម័យលោកម៉ូសេក្រោយសម័យលោកម៉ូសេថែមទៀតនេហេមៀគាត់និយាយថាចេះនៅក្នុងនេហេមៀជំពូកទី13មានពេលមួយចំនួនដែលមានជនជាតិផ្សេងមានអ្នកក្រុងទីរុសមានអ្នកក្រុងផ្សេងៗទៀតដែលធ្វើការមកពីប្រទេសផ្សេងផ្សេងគេនាំដឹកត្រីដឹកសាច់ដឹកអ្វីអ្វីផ្សេងផ្សេងទៀតយកមកលក់នៅក្នុងទីក្រុងយេរូសាឡឹមប៉ុន្តែគេលក់គេអត់ខ្វល់ថាថ្ងៃណាជាថ្ងៃណាទេពីព្រោះគេអ្នករកស៊ីគេ business people ហើយ business people គេមានគោលការណ៍គេមួយគឺរលុយឲ្យច្រើនរលុយច្រើនមិនខ្វល់ឯអ្នកឯងជឿព្រះមិនជឿព្រះក៏ដោយខ្ញុំដឹងរលុយអញ្ចឹងម៉ោងណាក៏ដោយឲ្យអាចតាក់ទងបានតាក់ទងបានអស់ដូច្នេះពួកអ្នកក្រុងនេះគឺគេព្យាយាមរកស៊ីជាមួយនឹងអ្នកទីក្រុងយេរូសាឡឹមដែលជាមនុស្សដែលព្រះអង្គបានប្រាប់ថាកុំឲ្យធ្វើការនៅថ្ងៃសបាតប៉ុន្តែអ្នកលក់នៅព្យាយាមលក់ខ្ញុំដឹងថាអស់លោកបងប្អូនមួយចំនួនក៏មានអ្នកដែលលក់ព្យាយាមលក់អីមួយមកកាន់អស់លោកបងប្អូនឬមួយក៏មានអតិថិជនក៏មកព្យាយាមទិញវាអស់លោកបងប្អូនវិញដែរប៉ុន្តែខ្ញុំចង់ឲ្យអស់លោកបងប្អូនមើលគំរូនេះហើយខ្ញុំជឿជាក់ថាគំរូមួយនេះដែលព្រះអង្គទុកក្នុងព្រះគម្ពីរមិនមែនព្រះអង្គទុកដោយអត់ប្រយោជន៍ព្រះអង្គទុកដើម្បីប្រាប់យើងអ្វីមួយយ៉ាងដែលសំខាន់ដល់ជីវិតរបស់យើងហើយនឹងកូនចៅរបស់យើងអេមែនចឹងមកខ្ញុំជម្រាបប្រាប់អស់លោកបងប្អូនអស់គ្នាថាពេលខ្លះអានកាពីអានអត់យល់មិនមែនមានន័យថាកាពីខុសទេអានអត់យល់មកមានន័យថាយើងមិនយល់មែនកាពីអត់យល់ទេណាយើងមិនយល់កាពីអូខេឥឡូវមានកិច្ចការមួយចំនួនបើយើងអាននៅពេលផ្សេងយើងពិបាកយល់ប៉ុន្តែបើអានពេលនេះយើងងាយស្រួលយល់អូខេបន្ទាប់មកពួកអភិជននៃស្រុកយូដាពួកអភិជននៃស្រុកយូដាមានន័យថាពួកអ្នកមានពួកថៅកែណាពួកពួកសិទ្ធិពួកអ្នកដែលរស់ស៊ីពួកអ្នកដែលសម្បូរទ្រព្យពួកអភិជននៃស្រុកយូដាថាម្ដេចក៏អស់លោកប្រព្រឹត្តអំពើអាក្រក់ដោយរំលោភថ្ងៃលើថ្ងៃសបាតដូច្នេះព្រះជាម្ចាស់ធ្វើឲ្យមានទុក្ខលំបាកសពគ្រប់បែបយ៉ាងកើតមានដល់ពួកយើងក្នុងក្រុងយេរូសាឡឹមព្រោះតែដូនតារបស់លោកធ្លាប់ប្រព្រឹត្តអំពើអាក្រក់បែបនេះដែររីឯអស់លោកវិញអស់លោករំលោភលើថ្ងៃសបាតដូច្នេះតើអស់លោកចង់ឲ្យព្រះពិរោធរបស់ព្រះអង្គឆាបឆេះលើជនជាតិអ៊ីស្រាអែលកាន់តែខ្លាំងឡើងជាងថែមជាងមុនទៀតឬបន្ទាប់មកខ្ញុំបញ្ជាឲ្យគេខ្ទាស់ទ្វារក្រុងនៅល្ងាចថ្ងៃផ្ដាប់សបាតហើយខ្ញុំប្រាប់គេឲ្យបើកទ្វារនៅថ្ងៃក្រោយសបាតខ្ញុំដាក់សហការីរបស់ខ្ញុំមួយចំនួនឲ្យយាមនៅមាត់ទ្វារក្រុងដើម្បីកុំឲ្យនរណាម្នាក់ដឹកអ្វីចូលក្នុងក្រុងនៅថ្ងៃសបាតឡើយគាត់ត្រូវដាក់អ្នករួមការងារជាមួយដើម្បីយាមក្រុងកុំឲ្យពួកខាង businessman ហើយ business woman ពួក business នេះគេគិតតែពីរឿង business មួយឯងអាស្អីផ្សេងទៀតគាត់គិតដែរគិតរឿងលុយបាទហើយលុយអត់មានអាក្រក់ឯងសូមអស់លោកបងប្អូនអរគុណតាមខ្ញុំអត់តាន់ណាលុយមិនមែនជារបស់មួយដែលអត់សំខាន់ទេលុយល្អលុយសំខាន់ប៉ុន្តែអ្វីដែលព្រះអង្គបរៀនជនជាតិអ៊ីស្រាអែលព្រះអង្គបរៀនអ្វីមួយទៀតដែលមានតម្លៃលើសលុយទៀតមានតម្លៃលើសលុយហើយតិចទៀតខ្ញុំនឹងជួយពន្យល់អស់លោកបងប្អូនអរគុណថាហេតុអីបានជាថ្ងៃសបាត់មានតម្លៃលើសលុយ
ដូច្នេះអ្នកចំនួនទាំងនោះលក់ដូរទំនិញគ្រប់បែបយ៉ាងនៅខាងក្រៅក្រុងយេរូសាឡិមមួយយប់ឬពីរយប់បើគេមិនឲ្យលក់នៅក្នុងក្រុង it's okay ឡាកំលក់នៅខាងក្រៅក្រុងក៏បានដែរលក់នៅខាងក្រៅក្រុងវិញអត់ខ្វល់មិនឲ្យលក់ក្នុងអត់បញ្ហាលក់នៅខាងក្រៅរស់ស៊ីរហូតខ្ញុំប្រមានពួកគេថាហេតុអ្វីបានជាអ្នករកគ្នានៅមុខកំពែងក្រុងដូច្នេះប្រសិនបើអ្នករកគ្នានៅតែធ្វើបែបនេះខ្ញុំនឹងចាប់អ្នករកគ្នាជាពំខានហើយបើចាប់ពីពេលនោះមកពួកគេក៏លែងធ្វើដំណើរមកក្រុងយេរូសាឡិមនៅថ្ងៃសបាតទៀតព្រះអង្គបានដាក់គំរូអ្វីមួយយ៉ាងទៅកាន់សាសដតីឲ្យសាសដតីក៏ចេះសម្រាកដែរឬឲ្យមនុស្សដតីក៏ចេះសម្រាកដែរតាមរយៈគំរូល្អដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់ជនជាតិអ៊ីស្រាអែលអស់លោកបងប្អូនដឹងទេពេលដែលអស់លោកបងប្អូនជ្រើសរើសគោរពថ្ងៃសបាតមានន័យថាជ្រើសរើសមួយថ្ងៃដើម្បីសម្រាកចេញពីការងារអស់លោកបងប្អូនញែកពេលនោះសម្រាប់ព្រះអង្គក៏ជាគំរូល្អទៅកាន់អ្នកដែលនៅជុំវិញជីវិតរបស់អស់លោកបងប្អូនដែរថាអូពួកគាត់ជាមនុស្សដែលចេះសម្រាកហើយគាត់ទុកចិត្តលើព្រះជាម្ចាស់បានផ្គត់ផ្គង់បោកដល់គាត់ហើយទីបន្ទាល់ការអស្ចារ្យនឹងកើតមានឡើងមិនមែនគ្រាន់តែសម្រាប់ជីវិតរបស់យើងប៉ុន្តែទីបន្ទាល់នោះនឹងឲ្យសះដតីនឹងឲ្យអ្នកដតីផ្សេងទៀតដែលអត់ដែរស្គាល់ព្រះអង្គដល់ហើយបានសរសើរដំកើងព្រះអង្គដូចគ្នាអេមែនពេលខ្លះទៀតជួនកាលយើងមានអារម្មណ៍ថាព្រះអង្គសូមឲ្យខ្ញុំសម្រាកនៅថ្ងៃសបាតព្រះអង្គអត់បារម្ភពីខ្ញុំមែនអត់បារម្ភពីសុខទុក្ខខ្ញុំមែនខ្ញុំចង់អានអត្ថបទគម្ពីរមួយទៀតដើម្បីឲ្យលោកបងប្អូនកាន់តែយល់នៅក្នុងម៉ាថាយជំពូកទី6ខទី10ខ្ញុំអានពីខទី10ហើយនិងខទី11ប៉ុន្តែសូមចាំខទី10គឺជាពាក្យអធិដ្ឋានបើកឆាកខបន្ទាប់ខ្ញុំចង់ឲ្យលោកបងប្អូនមើលបន្ទាប់ពីព្រះអង្គបើកឆាកហើយខបន្ទាប់តើព្រះអង្គសម្ដៅលើអីគេហើយការដែលអ្វីដែលព្រះអង្គសម្ដៅទៅលើនេះក៏បញ្ជាក់អំពីដួងប្រហាទ័យព្រះអង្គសម្រាប់ពួកសិស្សរបស់ព្រះអង្គដែរខ្ញុំចង់ឲ្យលោកបងប្អូនស្ដាប់ខទី11សូមសម្ដែងព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គឲ្យមនុស្សលោកបានស្គាល់សូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់សូមឲ្យប្រហាទ័យព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅឋានបរមសុខដែរខទី11សូមប្រទានអាហារដែលយើងត្រូវការនៅថ្ងៃនេះសូមប្រទានអាហារដែលយើងត្រូវការនៅថ្ងៃនេះព្រះសុគ្រីស្ទព្រះអង្គជ្រាបហើយបើយើងសិក្សាអំពីរបៀបដែលព្រះអង្គបរៀនពួកសិស្សរបស់ព្រះអង្គមុនដំបូងគេបំផុតព្រះអង្គសូមសម្ដែងព្រះនាមដល់វិសុទ្ធរបស់ព្រះអង្គឲ្យគេស្គាល់ឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់លើផែនដីផុតពីនឹងមកពុបព្រះអង្គដឹងថាពួកសិស្សរបស់ព្រះអង្គនឹងខ្វល់ខ្វាយពីអាហារខ្ញុំជឿជាក់ថាអស់លោកបងប្អូនក៏ខ្វល់ខ្វាយអំពីជីវភាពរបស់អស់លោកបងប្អូនអស់លោកបងប្អូនក៏ខ្វល់ខ្វាយអំពីសុខទុក្ខខាងផ្នែកសុខភាពហិរញ្ញវត្ថុរបស់អស់លោកបងប្អូនអស់លោកបងប្អូនក៏ខ្វល់ខ្វាយអំពីសុខទុក្ខហិរញ្ញវត្ថុនៃជំនួយនៃមុខរបររបស់អស់លោកបងប្អូនទាំងអស់គ្នាដែរពីព្រោះជីវិតជាក់ស្ដែងរបស់យើងគឺវាជាប់គ្នាជាមួយនឹងហិរញ្ញវត្ថុជីវិតជាប់ជាក់ស្ដែងរបស់យើងគឺវាពាក់ព័ន្ធជាមួយនឹងអាហារដែរប៉ុន្តែព្រះអង្គចង់ប្រាប់ថាចេះទុកឲ្យព្រះអង្គចូលរួមជួយផ្គត់ផ្គង់កុំប្រឹងធ្វើតែម្នាក់ឯងកុំប្រឹងធ្វើតែម្នាក់ឯងទុកឲ្យព្រះអង្គចូលរួមពីព្រោះព្រះអង្គដឹងថាយើងខ្វល់ខ្វាយព្រះអង្គក៏ខ្វល់ខ្វាយពីយើងរឿងនឹងដែរកុំភ្លេចសុំពីព្រះអង្គហើយបើព្រះអង្គប្រាប់ថាសម្រាកកុំធ្វើសម្រាកហើយកុំធ្វើអេមែនពីព្រោះវាមានលទ្ធផលវាមានលទ្ធផលដែលពេលដែលយើងមិនធ្វើនៅក្នុងព្រះគម្ពីរមានច្បាប់មួយចំនួនដែលជាពាក់ព័ន្ធជាមួយនឹងច្បាប់ប្រហារជីវិតមនុស្សដែលបាត់បង់ជីវិតដោយសារច្បាប់ប្រហារជីវិតនេះគឺនៅពេលដែលគេបំពានច្បាប់មួយចំនួនរបស់ព្រះជាម្ចាស់
ច្បាប់ទី1គឺនៅពេលដែលមនុស្សម្នាក់សម្លាប់នរណាម្នាក់ផ្សេងទៀតឬយើងនិយាយបាត់ឲ្យខ្លីថាឃាតករនឹងត្រូវគេប្រហារជីវិតសម្លាប់ចោលមួយទៀតមនុស្សដែលប្រព្រឹត្តអំពើផិតក្បត់លួចប្រពន្ធគេឬក៏លួចប្តីគេមួយទៀតកូនដែលចេះតែបះបោជាមួយនឹងឪពុកម្ដាយឲ្យតែបះបោមួយឪពុកម្ដាយនិយាយគ្នាលេងស្ដាប់ត្រូវជាប់ទោសប្រហារជីវិតអស់លោកបងប្អូនមួយចំនួននៅនេះក្មេងៗយុវវ័យសម័យនេះនិយាយថាអូអរគុណព្រះអង្គដែលខ្ញុំរស់សម័យនេះកុំអីនឹងមិនដឹងជាស្លាប់ប្រហែលត្រឡប់បាត់ហើយច្បាប់ទី4ដែលពាក់ព័ន្ធជាមួយនឹងប្រហារជីវិតគឺការដែលមនុស្សមិនគោរពថ្ងៃសាបាត់បើជាអស់លោកបងប្អូនឆ្ងល់ថាលោកគ្រូចុះបើសិនសម័យនេះខ្ញុំប្រព្រឹត្តអាទាំងអស់ហ្នឹងវិហារចាប់ខ្ញុំអ្នកដឹកនាំវិហារចាប់ខ្ញុំប្រហារជីវិតមែនប្រាប់គ្នាទៅវិញទៅមកថាអត់ទេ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 បាទសាច់ញាតិបងប្អូនដែលយើងសម្លាប់ពេលដែលនឹងសម្លាប់យើងវិញហ៎មិនមែនវិហារទេជួយវិញខ្ញុំនិយាយហ៎ប្តីគេឬប្រពន្ធគេទេដែលប្តឹងយើងដាក់គុកហើយយើងអាចស្លាប់នៅក្នុងគុកយើងប្រឹងធ្វើការខ្លាំងពេកលទ្ធផលនៃការប្រឹងធ្វើការខ្លាំងពេកអាចធ្វើឲ្យយើងស្លាប់មុនអាយុដែរអ្នកដែលត្រូវគេប្រហារជីវិតគឺសុទ្ធសឹងតែជាមនុស្សដែលត្រូវស្លាប់មុនអាយុរបស់គាត់គាត់ស្លាប់មុនរូបកាយរបស់គាត់បានជរាអស់លោកបងប្អូនដឹងព្រះអង្គចង់ទុកកន្លែងនេះមានន័យថាម៉េចហ៎មានន័យថាឲ្យយើងរស់នៅអាយុយឺនយូរហើយយើងអាចបង្កើតផលផ្លែច្រើនអេមែនខ្ញុំបានសិក្សាអំពីលក្ខណៈមួយចំនួនពីព្រោះក្នុងព្រះគម្ពីរបានចែងនៅសម័យលោកម៉ូសេព្រះអង្គបានប្រាប់ជនជាតិអ៊ីស្រាអែលឲ្យគោរពថ្ងៃសាបាតជ្រើសរើសមួយថ្ងៃដើម្បីសម្រាកបើអស់លោកបងប្អូនស្គាល់ខ្ញុំអស់លោកបងប្អូនភាកច្រើននៅទីនេះធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយយើងសម្រាកថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យប៉ុន្តែមានមួយថ្ងៃនៅក្នុងចំណោមថ្ងៃនោះព្រះអង្គមានប្រាំទូថាញែកសម្រាប់ព្រះអង្គសម្រាប់ខ្ញុំផ្ទាល់ខ្ញុំធ្វើការនៅថ្ងៃអាទិត្យអញ្ចឹងខ្ញុំអត់អាចសម្រាកថ្ងៃអាទិត្យបានទេអញ្ចឹងខ្ញុំនាំព្រះបន្ទូលនៅថ្ងៃអាទិត្យខ្ញុំអត់អាចសម្រាកទទួលពីព្រះអង្គបានខណៈពេលដែលខ្ញុំកំពុងតែចែករំលែកទេប៉ុន្តែខ្ញុំជ្រើសមួយថ្ងៃនៅក្នុង7ថ្ងៃដែលខ្ញុំសម្រាកគឺថ្ងៃច័ន្ទគឺថ្ងៃច័ន្ទអស់លោកបងប្អូនមួយមួយចាប់ដឹងថាអូលោកគ្រូតនេថ្ងៃច័ន្ទតាបាទសូមមេត្តាកុំថេកខ្ញុំនៅថ្ងៃច័ន្ទបាទខ្ញុំសូមសារភាពត្រង់ត្រង់ឲ្យហើយដើម្បីអស់លោកបងប្អូនទាំងអស់គ្នាគោរពកោតខ្លាចព្រះអង្គដែរតាន់ទៅវិញខ្ញុំនិយាយអញ្ចឹងកុំថាខ្ញុំឮលោកគ្រូអធិប្បាយថ្ងៃមុនលោកគ្រូតនេថ្ងៃច័ន្ទអញ្ចឹងបើចង់ជួបលោកគ្រូជួបថ្ងៃច័ន្ទដឹងជួបឲ្យអត់ទេជាថ្ងៃដែលខ្ញុំសម្រាកចំណាយពេលជាមួយនឹងព្រះជាម្ចាស់ជាថ្ងៃដែលខ្ញុំសម្រាកជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំពីព្រោះថ្ងៃសបាត់នៅពេលដែលជនជាតិអ៊ីស្រាអែលសម្រាកគេសម្រាកនៅមួយក្រុមគ្រួសាររបស់ពួកគេគេអត់ធ្វើទាំងអស់ហើយក៏គេមិនអនុញ្ញាតឲ្យអ្នកណាផ្សេងទៀតលក់ត្រីលក់សាច់ដឹកអីវ៉ាន់មកផ្ដិតមេដៃផ្ដិតមេជើងចូលទៅក្នុងក្រុងរបស់គេដែរអេមែនដូច្នេះខ្ញុំសូមអស់លោកបងប្អូនអស់គ្នាគុំពេលខ្ញុំនិយាយចឹងហើយមិនមានន័យថាខ្ញុំដាច់អាហង្ការណាប៉ុន្តែសូមគុំតាក់ទងមកថ្ងៃច័ន្ទបាទហើយអស់លោកបងប្អូនមួយចំនួនអាចសូមប្រាប់គ្នាឯងទៅវិញទៅមកដែរថាសូមកុំតាក់ទងនឹងថ្ងៃណាមួយអស់លោកបងប្អូនមានថ្ងៃណាមួយដែលឈប់សម្រាកអេបាទអាចអនុវត្តមួយផ្លែតបានទេទោះបីយ៉ាងហោចណាស់គ្រាន់តែជាទីចាប់ផ្ដើមនេះសូមប្រាប់ដៃគូរបស់យើងថាកុំតាក់ទងខ្ញុំនៅថ្ងៃនេះបាទខ្ញុំអត់ដឹងថ្ងៃណាជាថ្ងៃសបាត់របស់អស់លោកបងប្អូនបាទហើយខ្ញុំដឹងថាមានអ្នកដែលជឿព្រះអង្គមួយចំនួនគេថាអូអត់ទេអត់អាចជ្រើសរើសថ្ងៃបានទេដាច់ខាតត្រូវតែពីថ្ងៃនេះដល់ម៉ោងនេះខ្ញុំអត់ឃើញចឹងនៅក្នុងព្រះគម្ពីរច្រើន
ព្រះគម្ពីរបានប្រាប់ចឹងខ្លះប៉ុន្តែយើងមានក៏មានចំណុចមួយចំនួនយើងអាចយកអត្ថបទគម្ពីរតែមួយយកមកបកស្រាយទាំងអស់ទេណាហើយប្របីនេះផ្សេងផ្សេងយើងមើលទៅលើអ្វីដែលជាគោលការណ៍ដែលព្រះអង្គចង់បរៀនអានឹងសំខាន់ស្អីគេដែលព្រះអង្គចង់បរៀនចេញពីគោលការណ៍ហ្នឹងព្រះអង្គប្រាប់ជនជាតិអ៊ីស្រាអែលនៅសម័យនោះឲ្យគោរពពួកគេគោរពអូខេបើអត់គោរពស្លាប់មុនអាយុស្លាប់មុនចាស់តន់តន់ໄວខ្ញុំនិយាយអញ្ចឹងបាទព្រះយេស៊ូវគ្រីស្ទព្រះអង្គសម្រាកនៅថ្ងៃសាបាតព្រះអង្គធ្វើការអស្ចារ្យមួយចំនួនប៉ុន្តែព្រះអង្គយល់ព្រះអង្គបញ្យល់មកកម្រិតទៀតឲ្យយើងយល់ពីថ្ងៃសាបាតពួកសិស្សរបស់ព្រះអង្គនៅក្នុងសភុកិច្ចការជំពូកទី13បញ្ជាក់ថាពួកសិស្សរបស់ព្រះអង្គគោរពថ្ងៃសាបាតអូខេបើជនជាតិអ៊ីស្រាអែលសម័យមុនគោរពព្រះយេស៊ូវគ្រីស្ទព្រះអង្គគោរពពួកសិស្សរបស់ព្រះយេស៊ូវគ្រីស្ទគោរពចោះតម្រាំយើងយើងមានសិទ្ធិឯណាតើយើងនិយាយថាអត់គោរពខ្ញុំចង់បង្ហាញអំពីស្ថិតិមួយចំនួនជូនអស់លោកបងប្អូនអស់គ្នាស្ដាប់បើអស់លោកបងប្អូនជួនកាលយើងគិតថាខ្ញុំគាត់ស្ដាប់ព្រះអង្គប្រាប់ថាឲ្យស្ដាប់ពេលខ្លះខ្ញុំអត់យល់ខ្ញុំអត់យល់ថាហេតុអីបានខ្ញុំត្រូវស្ដាប់ប្រាប់អីមួយ why ប្រាប់ឲ្យធ្វើកិច្ចការទៀត why សួររហូតហេតុអីមិនបានចាំបាច់ធ្វើចឹងសួរអីព្រោះយើងរស់ក្នុងសម័យមួយដែលយើងអាចសួរបានរហូតប៉ុន្តែសម័យនោះគេអត់មានការសិក្សាគ្រប់គ្រាន់ហើយព្រះអង្គក៏បានបញ្យល់ឲ្យក្បោះក្បាយអំពីកិច្ចការមួយចំនួនព្រះអង្គគាត់ប្រាប់កិច្ចការធំធំប៉ុន្តែដោយសារបច្ចេកវិទ្យាដោយសារបទពិសោធន៍មនុស្សមកពីផ្នែកផ្សេងផ្សេងពីគ្នាដោយសារស្ថានភាពជាក់ស្ដែងដែលមនុស្សជួបប្រទះបង្ខំឲ្យមនុស្សច្រើនក្រុមឬក៏អង្គភាពឬក៏វិទ្យាស្ថានច្រើនជុំវិញពិភពលោកនាំគ្នាសិក្សាទៅលើពេលវេលារបស់មនុស្សគេសួរថាតើបើសិនជាមនុស្សអត់សម្រាកមានអីគេកើតឡើងខ្លះប្រសិនបើមនុស្សសម្រាកមានអីគេកើតឡើងខ្លះដែលសំខាន់សម្រាប់ជីវិតរបស់មនុស្សថ្ងៃនេះខ្ញុំអត់លើកយកអាផ្នែកដែលបើសិនបើមនុស្សអត់សម្រាកមានការអីកើតឡើងប៉ុន្តែខ្ញុំចង់លើកបើសិនជាមនុស្សសម្រាកមានអីកើតឡើងហើយខ្ញុំបានសិក្សាពី11អង្គភាពផ្សេងផ្សេងពីគ្នាអង្គភាពទាំងអស់នោះមានខ្លះជាទស្សនាវដ្ដីសុខភាពខ្លះជាទស្សនាវដ្ដីសម្ផស្សខាងគេគិតរឿងសម្ផស្សបាទហើយមានខ្លះទៀតខាងវិទ្យាស្ថានវិទ្យាសាស្ត្រមានខ្លះទៀតខាងវិទ្យាស្ថានសុខភាពសរុបទាំងអស់11អង្គភាពហើយខ្ញុំបានចំណាយពេលខ្លះដើម្បីសិក្សាហើយខ្ញុំដកស្រង់តែចំណុចសំខាន់សំខាន់ចេញពី11អង្គភាពនោះទេហើយខ្ញុំដកស្រង់បាន12ចំណុចហើយ12ចំណុចនេះយើងអាចច្បាច់ចូលគ្នាបានខ្លះប៉ុន្តែខ្ញុំអត់ចង់ច្បាច់ដោយសារវាមានការបញ្យល់របស់វាផ្សេងផ្សេងពីគ្នាល្អៀងល្អៀងគ្នាវាអត់ដូចគ្នាទាំងស្រុងទេឥឡូវខ្ញុំលើកឧទាហរណ៍មួយប្រសិនបើយើងសម្រាកមានអីគេខ្លះល្អកើតឡើងសម្រាប់យើងបើសិនជាយើងសម្រាកទី1ជួយដល់ប្រព័ន្ធរាងកាយរបស់យើងប្រព័ន្ធការពាររាងកាយរបស់យើងភាសាអង់គ្លេសហៅថា immune system ជួយឲ្យប្រព័ន្ធការពាររាងកាយរបស់យើងរឹងមាំពេលដែលយើងសម្រាកយើងមានពេលអត់ធ្វើការយើងមានពេលគេងយើងគេងគ្រប់គ្រាន់យើងសម្រាកគ្រប់គ្រាន់ហើយបើសិនបើយើងអត់រវល់ធ្វើការមានពេលបរិភពគ្រប់គ្រាន់អញ្ចឹងបើសិនបើយើងធ្វើកិច្ចការនឹងបានគ្រប់គ្រាន់បានល្អប្រព័ន្ធរាងកាយរបស់យើងប្រព័ន្ធការពាររាងកាយរបស់យើងអស់លោកបងប្អូនដឹងថារាល់ថ្ងៃរូបកាយអស់លោកបងប្អូនមានប្រព័ន្ធការពារប្រសិនបើអស់លោកបងប្អូនអត់មានប្រព័ន្ធការពារអស់លោកបងប្អូនគ្រាន់ចេញពីផ្ទះភ្លាមដកខាំមកឈុចទៅផ្ទះវិញដេកមួយអាទិត្យឈឺស្លាប់តែម្ដងតែមួយអាទិត្យនេះយូរបំផុតគាត់ដកហើមខ្យល់ពីព្រោះអស់លោកបងប្អូនដឹងថានៅក្នុងខ្យល់មានមេរោគឯងរងថ្ងៃនៅក្នុងខ្យល់មានមេរោគអញ្ចឹងប្រព័ន្ធការពារយើងខ្លាំងមែនតើអ្នកខ្លះគ្រាន់តែមេរោគចូលដល់ច្រមុះគាត់ភ្លាមគាត់
ប្រព័ន្ធការពារអូតូម៉ាទិកជះវាត្រឡប់មកវិញមេរោគចូលបន្តិចមករោមច្រមុះយើងទប់ជាប់អស់បានខ្លះបានដូច្នេះកុំកាត់រោមច្រមុះបើបដោះថែមបានច្រើនកាន់តែល្អដើម្បីការពារសុខភាពឲ្យកាន់តែមាំមួនខ្ញុំនិយាយលេងបាទខ្ញុំនិយាយលេងផងមែនផងបាទរោមច្រមុះក៏មានប្រយោជន៍ដែរព្រះអង្គតិចច្រឡំទៅឃើញរោមត្នេះរោមត្នោះថាអត់ប្រយោជន៍សិតតែមានប្រយោជន៍អស់មកពីយើងមិនដឹងរឿងតែប៉ុណ្ណឹងឯងអូខេកុំចេះតែធ្វើប្រេះផ្ដាសបាទសិតតែមានប្រយោជន៍សិតតែមានចំណុចប្រសិនបើប្រព័ន្ធការពាររូបកាយយើងរឹងមាំមេរោគផ្សេងផ្សេងអាចវាយប្រហារបានទេអស់លោកបងប្អូនដឹងទេសូម្បីតែកូវីដ virus មេវីរុសកូវីដឬមួយក៏ covid 19 covid 19អត់ដែលអត់ទាន់អាចរត់ឆ្នាំបានប៉ុន្តែបើយើងមើលតាម conference press conference តាមព័ត៌មាននៅពេលដែលគេផ្សាយនៅពេលកិច្ចការដែលគេអាចធ្វើផ្សេងផ្សេងវាជាប្រភេទមេរោគដែលស្តៀងជាមួយជំងឺផ្ដាសាយវាយប្រហារទៅលើខាងសួតខ្លាំងប៉ុន្តែអ្នកជំងឺដែលត្រូវឆ្លងមានឆ្លងមានរហូតដល់រាប់ម៉ឺនអ្នកអ្នកដែលស្លាប់មានតែប្រមាណពាន់អ្នកទេអ្នកឆ្លងមានរាប់ម៉ឺនអ្នកអ្នកស្លាប់មានតែប្រមាណពាន់អ្នកឯងអ្នកជាក៏មានច្រើនពាន់អ្នកដែរហេតុអីជំងឺនោះវាវាយប្រហារទៅលើក្មេងដែលអាយុក្រោម5ឆ្នាំដែលខ្សោយប្រព័ន្ធការពារខ្សោយឬក៏មនុស្សដែលមានវ័យជរាដែលមានប្រព័ន្ធការពារខ្សោយឬមួយក៏មនុស្សដែលវ័យកណ្ដាលក្ដៅឲ្យតែប្រព័ន្ធការពារខ្សោយជំងឺនោះអាចវាយប្រហារបានជាពិសេសនៅពេលដែលអ្នកជំងឺមានជំងឺផ្សេងផ្សេងទៀតដូចទឹកនោមផ្អែមជំងឺអីផ្សេងផ្សេងទៀតដែលអ្នកជំងឺកំពុងតែមានស្រាប់មេរោគនេះចូលវាវាយប្រហារទៅបាក់ទៅធ្វើឲ្យទ្រុឌទ្រោមកាន់តែខ្លាំងស្អីគេដែលអាចប្រឆាំងទាស់ជាមួយទាំងអស់វាបានប្រព័ន្ធការពារប្រព័ន្ធការពារខ្ញុំសុំទោសមិនមែនម៉ាស់យើងទេណាម៉ាស់យើងការពារបានខ្លះមិនមែនទាំងអស់ទេអស់លោកបងប្អូនមួយចំនួនដែលពេលគាត់អត់យល់គាត់ពាក់ម៉ាស់ប៉ុន្តែគាត់អត់អនាម័យខ្ពស់ទេគាត់អត់សម្អាតដៃទេគាត់ថាគាត់ទៅប៉ះវត្ថុមួយដែលមានមេរោគហ្នឹងគាត់ប៉ះហើយគាត់ដកម៉ាស់ចេញហើយគាត់យកដៃគាត់មកជូតមាត់អត់ដែរអត់ដែរហើយពាក់ម៉ាស់ទាញទាំងអា3ជាន់ទាំងអា4ជាន់ហើយដាក់របស់ខ្លះដាក់អីថែមពីលើហ្នឹងទៀតប៉ុន្តែបើកម៉ាស់មកយកដៃជូតអត់ដែរគាត់អត់មានអនាម័យខ្ពស់ផងក្រមចរុំជីវិតថ្មីយើងលើកទឹកចិត្តអនាម័យខ្ពស់អញ្ចឹងបានអស់លោកបងប្អូនដើរចូលគាត់ដើរចូលពុបគេឃើញបាទចេញទៅវិញចូលឈិតបាទយើងលើកទៅចិត្តទៅលើអនាម័យខ្ពស់វាកាត់ឡើងទៅលើអីទៀតនៅពេលដែលប្រព័ន្ធរបស់យើងខ្សោយស្អីគេខ្លះដែលអាចជួយយើងខ្សោយឲ្យយើងអាចខ្លាំងបានប្រព័ន្ធយើងបរិភោគត្រឹមត្រូវហើយសម្រាកវីតាមីន C ក៏ជួយដែរពីព្រោះវីតាមីន C វាជួយទៅលើប្រព័ន្ធការពាររាងកាយរបស់យើងឥឡូវអត់ទាន់ដឹងរឿងទេបន្តិចទៀតតែដឹងរឿងពុបលើមីឌាចេញហើយឥឡូវនេះអស់លោកបងប្អូនពងទស្សនាតិចទៀតវីតាមីន C ឡើងថ្លៃហើយប្រព័ន្ធការពារដែលព្រះដាក់នៅក្នុងរូបកាយរបស់យើងព្រះអង្គដាក់ដើម្បីឲ្យរូបកាយរបស់យើងអាចវាយជាមួយនឹងជំងឺផ្សេងផ្សេងជំងឺដែលកាចសាហាវបានបងប្អូនប្រព័ន្ធការពារយើងអាចរឹងមាំបើសិនជាយើងអត់មានពេលសម្រាកឥឡូវបងប្អូនជ្រូកជ្រៀតខ្លះនៅថាហេតុអីបានព្រះអង្គឲ្យយើងសម្រាកយល់យល់ខ្លះនៅបាទចំណុចមួយទៀតខ្ញុំចង់ប្រាប់ទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាដែរនៅក្នុងក្រមជំនុំជីវិតថ្មីយើងមើលថែសារគ្នាតាមរយៈក្រមកោសិកាហើយខ្ញុំដឹងថារដូវកាលនេះជារដូវកាលមួយដែលមនុស្សមានភាពភ័យខ្លាចច្រើនជាមួយនឹងជំងឺវីរុសកូវីដនេះចុះបើសិនជាការទាំងអស់នោះកើតឡើងអស់លោកបងប្អូនអស់គ្នាក្នុងក្រមជំនុំជីវិតថ្មីយើងចង់មើលថែរក្សាគ្នាទៅវិញទៅមកនៅក្នុងក្រមជំនុំក្នុងនាមជាបងប្អូនជាក្រមគ្រួសារអញ្ចឹងបានយើងលើកទៅចិត្តអស់លោកបងប្អូនចុះឈ្មោះនៅក្នុងក្រមកោសិកាមួយ
នៅខាងក្រៅមានតុកពលមានដើម្បីចោះឈ្មោះពីក្រុមកោសិកាអស់លោកបងប្អូនអាចចោះឈ្មោះចូលក្នុងក្រុមកោសិកាមានរឿងអីកើតឡើងយើងអាចតាក់ទងអស់លោកបងប្អូនយើងអាចសួរសុខទុក្ខអស់លោកបងប្អូនយើងអាចចាប់ដៃមួយអស់លោកបងប្អូនយើងអាចជួយគ្នាទៅវិញទៅមកពេលដែលគ្រាមានទុក្ខលំបាកយើងអាចអធិដ្ឋានឲ្យគ្នាទៅវិញទៅមកនៅក្នុងក្រុមជំនុំទាំងអស់លោកបងប្អូនបម្រើក្នុងពន្ធកិច្ចនិងក្នុងក្រុមកោសិកាក្រុមជំនុំជីវិតថ្មីយើងជឿលើការអធិដ្ឋានជំងឺប្រឈមមានទេមានពេទ្យក៏ពងព្យាយាមដោះស្រាយយើងក៏មានព្រះដែលខ្ពង់ខ្ពស់លើអស់ទាំងព្រះដែលព្រះអង្គក៏បតីបរិហានយើងអំពីរាធានុភាពរបស់ព្រះអង្គដែរក្រុមជំនុំធ្វើអីក្រុមជំនុំជួបជុំគ្នាអធិដ្ឋានកាលថ្ងៃសុខម្សិលមិញថ្ងៃក្រុមជំនុំបានជួបជុំគ្នាអធិដ្ឋានហើយយើងអធិដ្ឋានជារៀងរាល់ខែមិនមែនដោយសារកូវីដបានវ៉ៃរុសមកហើយបានយើងនាំគ្នាអធិដ្ឋានអត់ទេមិនតល់តកូវីដបានតែយើងអធិដ្ឋានយើងអធិដ្ឋានប្រចាំរហូតមួយខែម្ដងយើងអធិដ្ឋានយើងជួបជុំគ្នាយើងទូលអង្វរទៅកាន់ព្រះអង្គយើងប្រកាសស្របតាមរាធានុភាពនៃព្រះបន្ទូលរបស់ព្រះអង្គភាពជាក់ស្ដែងមានមែនជំងឺដែលយើងប្រឈមសេចក្តីពិតព្រះអង្គឈ្នះរាល់គ្រប់ទាំងជំងឺរាល់គ្រប់ទាំងមេរោគអេមែនហាឡេលូយ៉ាយើងជឿលើឫទ្ធានុភាពរបស់ព្រះអង្គហើយយើងប្រើប្រាជ្ញាប្រើខួរក្បាលដែលព្រះដាក់នៅក្នុងជីវិតរបស់យើងដើម្បីចូលរួមការពារហើយទប់ស្កាត់ជំងឺនេះផងដែរហើយតំគ្នាក្រុមជំនុំក៏ចង់បញ្ជាក់ទៅកាន់អស់លោកបងប្អូនថាបើមានករណីណាមួយកើតឡើងក្រុមជំនុំយើងនៅតែបន្តជួបជុំគ្នាយើងនៅតែបន្ត broadcast តាមរយៈ Facebook Live របស់យើងយើងនៅតែបន្តអធិប្បាយយើងនៅតែបន្តជួបជុំគ្នាហើយយើងចង់មើលថែសារគ្នាតាមរយៈក្រុមកោសិកាផងដែរអេមែនចំណុចទី2មានអីកើតឡើងបើយើងសម្រាកជួយបំប៉ះបំប៉នជួយបន្ថែមសមត្ថភាពនៃការចងចាំរបស់យើងពេលដែលអស់លោកបងប្អូនឈប់សម្រាកបានល្អពេលដែលអស់លោកបងប្អូនមានពេលអង្គុយចំណាយពេលអង្គុយគិតអង្គុយសម្រាករូបកាយការចងចាំយើងក៏ល្អដែរអស់លោកបងប្អូនប្រហែលអ្នកធ្លាប់មានបទពិសោធន៍ដូចខ្ញុំពេលរវល់ខ្លាំងពេកខ្ញុំនិយាយត្រង់ទៅចង់លេលើលេលើបាទប្រហែលអ្នកមានបទពិសោធន៍ដូចចឹងដូចខ្ញុំដែរសារភាពអីត្រង់ពេលដែលយើងរវល់ពេកសមត្ថភាពនៃការចងចាំយើងក៏អត់ច្បាស់ដែរហើយយើងអត់មានបញ្ហាខួរក្បាលអីទេគុំច្រឡំថាតិចខ្ញុំអត់ចាំអញ្ចឹងតិចខ្ញុំមានបញ្ហាខួរក្បាលមែនភ័យលើសដើមទៀតពងមានបញ្ហាខួរក្បាលបណ្ដោយដោយសារគិតអាហ្នឹងដំបូងអត់មានទេឥឡូវមានបណ្ដោយដោយសារគួយភ័យពេកពេលដែលយើងសម្រាកសមត្ថភាពខួរក្បាលរបស់យើងកម្លាំងកាយរបស់យើងត្រូវបានស្ដារឡើងវិញចំណុចទី4ភាពច្នៃប្រឌិតនឹងកើតមានឡើងនៅពេលយើងសម្រាកភាពច្នៃប្រឌិតផ្សេងផ្សេងពីរបៀបគិតថាមុខរបរការងារខ្ញុំអាចធ្វើតាមរបៀបណាបានប្រសើរជាងមុនពេលនោះក៏អាចមានភាពច្នៃប្រឌិតផ្សេងផ្សេងទៀតអ្វីដែលយើងធ្លាប់គិតពីមុនហើយយើងគិតអត់ចេញពេលដែលយើងសម្រាកអាចគិតចេញពីព្រោះពេលហ្នឹងជាពេលដែលសមត្ថភាពនៃភាពច្នៃប្រឌិតអាចបន្តកើតឡើងទី5ជួយគ្រប់គ្រងទៅលើកាឡូហើយនឹងទម្ងន់របស់យើងដែរអស់លោកបងប្អូនចង់បានរាងស្អាតដែរសម្រាកខ្លះតិចសម្រាកមួយថ្ងៃរៀងស្អាតប៉ុណ្ណឹងអញ្ចឹងខ្ញុំសម្រាកទាំង7ថ្ងៃហ្មងអត់ទេអាហ្នឹងរៀងលែងស្អាតវិញពីព្រោះស្គមស្គាំងដោយសារអត់មានអីហូបអូខេអាហ្នឹងអត់យើងអត់ balance វាទេអូខេឈប់តែមួយបានហើយប្រាប់គ្នាវិញមកឈប់តែមួយបានហើយបាទធ្វើការ6ថ្ងៃឈប់តែមួយបានហើយបាទមួយទៀតជួយទាំងសមត្ថភាពទាំងផ្លូវអារម្មណ៍ហើយទាំងសបញ្ញៈរបស់យើងមានការគិតច្បាស់លាស់ជាងមុនទី7ជួយយើងឲ្យផ្ដោតទៅលើសមត្ថភាពនៃភាពពហុគុណនៅលើការងាររបស់យើងអាចអង្គុយគិតហើយសមិទ្ធផលដែលយើងអាចធ្វើ
6ថ្ងៃអាចបានផលច្រើនជាងពេលដែលយើងធ្វើ7ថ្ងៃដោយសារយើងមានសមត្ថភាពអង្គុយគិតហើយយើងអាចមានភាពច្នៃប្រឌិតដូច្នេះសមិទ្ធផលរបស់យើងចាប់ផ្ដើមកើនឡើងតែបើយើងធ្វើរហូតយើងជាប់ក្នុងកម្មតេសនឹងធ្វើចឹងរហូតធ្វើចឹងរហូតដដែលយើងអត់ដែលបង្កើនសមត្ថភាពនៃសមិទ្ធផលដែលយើងចង់បង្កើននេះទី8ជួយទៅលើផ្នែកសុខភាពយើងច្រើនមិនមែនគ្រាន់តែប្រព័ន្ធការពារប៉ុន្តែផ្នែកផ្សេងៗទៀតដែរទី9គេនិយាយថាសម្ផស្សរបស់យើងក្មេងជាងវ័យខ្ញុំគិតថាមនុស្សដែលធ្វើការច្រើនពេកដោយសារគាត់គិតរហូតមកគាត់និយាយមួយគេដូចឆ្ងល់ដូចគិតដូចមានអីមួយដូចជាប់ស្មុគនៅក្នុងអារម្មណ៍និយាយស្មុគរហូតឆាប់ចាស់បើសម្រាកបានច្រើនត្រឹមត្រូវតាមពេលវេលាអ្នកដែលគេសិក្សាគេថាយើងអាចក្មេងជាងវ័យប៉ុន្តែគុំគិតដូចគ្នាថាអូខ្ញុំសម្រាកមួយថ្ងៃវ័យខ្ញុំក្មេងជាងមិនបើសម្រាក7ថ្ងៃខ្ញុំរឹតតែក្មេងជាងនឹងទៀតអត់ទេយើងសម្រាក7ថ្ងៃអាចអាក្រក់ជាងមុនទៀតពីមុខពងកពើវាទៅចេញស្អីផ្សេងវិញយកវិញខ្ញុំនិយាយវាទៅជាឆ្អឹងវិញវាទៅកន្លែងនេះផតផ្ពាល់ផតពីផ្ពាល់ពេញទៅជាពងកពើចេញពីពងកពើទៅមុខ W មុខ V មុខ U មុខ Z វាឈប់ច្រើនពេកអត់ល្អវិញណាទី10ពេលដែលយើងចេះសម្រាកគេថាយើងជាមនុស្សដែលសប្បាយច្រើនជាងមុនយើងមានភាពរស់រាយយើងមានភាពអំណរច្រើនជាងមុនទី11គេថាពេលដែលយើងសម្រាកបានត្រឹមត្រូវយើងអត់សូវឃ្លានរបស់ដែលធ្វើឲ្យយើងឡើងកាឡូរបស់ដែលជាតិកាឡូរីប៉ុន្តែផ្ទុយទៅវិញបើសិនបើយើងធ្វើការរហូតទោះបីជារូបកាយយើងអត់ត្រូវការកាឡូរីអត់ត្រូវការកម្លាំងថែមប៉ុន្តែភ្នែករបស់យើងអារម្មណ៍របស់យើងមានអីមួយយ៉ាងនៅក្នុងជីវិតរបស់យើងដែលតាក់ទាញយើងឃើញរបស់ទាំងអស់ហ្នឹងទោះបីយើងអត់ដឹងថាស្អីគេប៉ុន្តែមានស្អីមួយយ៉ាងនៅក្នុងយើងទាញយើងឲ្យហូបរហូតអញ្ចឹងយើងចាប់ផ្ដើមឡើងកាឡូដោយអត់ដឹងខ្លួនការយើងសម្រាកជួយយើងទោះបីជាមានជំងឺក៏អាចជួយកាត់បន្ថយការឈឺចាប់អរលោកបងប្អូនអរគ្នាខ្ញុំគ្រាន់តែសិក្សាត្រុសឲ្យខ្ញុំជឿជាក់ថាប្រហែលជានៅមានហេតុផលច្រើនទៀតខ្ញុំគ្រាន់តែសិក្សាត្រុសចេញពីអង្គភាព11ដែលត្រូវបានគេទទួលស្គាល់ជំនាញខាងផ្នែកសម្រាកព្រះបន្ទូលរបស់ព្រះអង្គប្រាប់យើងឲ្យសម្រាកតាំងពីជំនាន់លោកម៉ូសេព្រះបន្ទូលព្រះអង្គបានប្រាប់យើងឲ្យឃើញនៅអវ័យមួយដែលមនុស្សលោកមុនពេលមនុស្សលោកអាចមានសមត្ថភាពនៅក្នុងការកាត់យល់នៅពេលដែលមុនមនុស្សមានសមត្ថភាពនៅក្នុងការរុករកឬមួយក៏ស្រាវជ្រាវទៅទៀតអស់លោកបងប្អូនអរគ្នាថ្ងៃសបាតជាពេលវេលាមួយដែលសំខាន់ដែលព្រះអង្គចង់ធ្វើជាទីសម្គាល់អស្ចារ្យនៅក្នុងជីវិតអស់លោកបងប្អូនអេមែនព្រះអង្គចង់ឲ្យអស់លោកបងប្អូនសម្រាកសូមអស់លោកបងប្អូនបានក្រោកឈរឡើងស្អីគេជាគោលការណ៍ដែលយើងអាចរៀនបាននៅថ្ងៃសបាតគោលការណ៍ដែលយើងអាចរៀនបានគឺយើងត្រូវសម្រាកអស់លោកបងប្អូនសម័យមើលអស់លោកបងប្អូនសម័យមើលប្រសិនបើអស់លោកបងប្អូនធ្វើការឲ្យក្រុមហ៊ុនមួយអូខេធ្វើការឲ្យក្រុមហ៊ុនមួយហើយក្រុមហ៊ុននោះមេក្រុមហ៊ុននោះស្រឡាញ់អស់លោកបងប្អូនខ្លាំងមែនទែន
ហើយគាត់និយាយមកកាន់អស់លោកបងប្អូនថាសម្រាប់ខ្ញុំឲ្យលុយសម្រាប់ខ្ញុំបើកប្រាក់ខែឲ្យទៀតគុំបារម្ភថាខ្ញុំកាត់ប្រាក់ខែថ្ងៃហ្នឹងខ្ញុំនឹងឲ្យប្រាក់ខែខ្ញុំបើកថ្ងៃបើកលុយឲ្យសម្រាប់ថ្ងៃសម្រាប់ហ្នឹងទៀតមិនត្រឹមតែប៉ុណ្្នឹងទេបើសិនជាខ្ញុំដឹងថាអត់សម្រាប់ខ្ញុំនឹងបដិញ្ញចេញពីការងារបាទខ្ញុំនឹងបដិញ្ញចេញពីការងារខ្ញុំសួរមួយបើមេយើងគាត់មានដួងចិត្តអញ្ចឹងយើងចង់សម្រាប់អីមេយើងប្រាប់ថាគុំមកគុំបរិຫານមុខនៅការិយាល័យអូតែខ្ញុំឃើញហ៊ានបរិຫານមុខនៅការិយាល័យថ្ងៃសម្រាប់ខ្ញុំដេញចេញពីការងារហ្មងហើយយើងថាអូខ្ញុំចង់ជួយក្រុមហ៊ុនតាខ្ញុំឆ្លាញ់ក្រុមហ៊ុនប៉ុន្តែមេយើងប្រាប់ថាត្រូវសម្រាប់អស់លោកបងប្អូនទាំងអស់គ្នាព្រះជាម្ចាស់ជាព្រះនៃពិភពទាំងមូលព្រះអង្គបានប្រាប់មនុស្សរាប់សិបជំនាន់រាប់ពាន់ឆ្នាំព្រះអង្គបានប្រាប់ឲ្យមនុស្សសម្រាប់នៅលើโลกនេះគ្មានអ្នកណាម្នាក់ស្គាល់ផលិតផលមួយនេះដែលឈ្មោះ Surface ច្បាស់ជាងក្រុមហ៊ុន Microsoft ទេគ្មានអ្នកណាម្នាក់ស្គាល់ថានៅក្នុងវាក្លុកក្លៀតវាភាពខ្លាំងរបស់វាស្អីដែលអាចធ្វើឲ្យវាខូចគ្មានអ្នកណាម្នាក់ស្គាល់ច្បាស់ជាងក្រុមហ៊ុន Microsoft ទេខ្ញុំសូមប្រាប់អស់លោកបងប្អូនថាគមាននរណាម្នាក់ស្គាល់រូបកាយរបស់អស់លោកបងប្អូនច្បាស់ជាងព្រះអង្គដែរនៅក្នុងសភៅកំណើតពិភពលោកសភៅលោកកបាទព្រះអង្គបានមានព្រះបន្ទូលថាព្រះអង្គបានយកដីមកសូនជាមនុស្សធ្វើជាតំណាងរបស់យើងព្រះអង្គជាម្ចាស់ដែលផលិតរូបកាយរបស់យើងព្រះអង្គជាម្ចាស់ដែលបានបង្កើតរូបកាយមនុស្សមកហើយឲ្យមនុស្សផ្ដល់ពរដល់មនុស្សឲ្យមនុស្សអាចមានសមត្ថភាពបង្កើតកូនចៅបន្តពូជរូបកាយដែលអស់លោកបងប្អូនហើយនឹងខ្ញុំមានគឺជាកម្មសិទ្ធិរបស់ព្រះអង្គខ្ញុំអត់អាចនិយាយមកកាន់ខ្លួនឯងខ្ញុំថានេះជារូបកាយកម្មសិទ្ធិផ្ដាច់មុខរបស់ខ្ញុំធ្វើអីក៏បានតាមចិត្តដែលខ្ញុំចង់ធ្វើអត់ទេបងមានព្រះបន្ទូលថាអ្វីៗទាំងអស់នៅលើផែនដីនិងនៅលើមេឃជាកម្មសិទ្ធិរបស់ព្រះអង្គយើងគ្រាន់តែជាអ្នករាប់រងដល់ល្អព្រះអង្គបញ្ជាយើងឲ្យរាប់រងរូបកាយមួយនឹងឲ្យល្អហើយរបៀបមួយដែលរាប់រងរូបកាយនឹងមួយឲ្យល្អគឺត្រូវចេះសម្រាកបើអត់សម្រាកទេយើងស្លាប់មុនអាយុបើយើងមិនចេះរាប់រងបានល្អទេយើងនឹងរស់នៅខ្លីជាងអ្វីដែលព្រះអង្គគាត់ប្រហារតីព្រះអង្គគាត់ប្រហារតីឲ្យយើងរស់នៅមានអាយុយឺនយូរព្រះអង្គគាត់ប្រហារតីឲ្យយើងរស់នៅជាគំរូដើម្បីឲ្យយើងអាចคลายទៅជាទីសម្គាល់មួយជាទីចាប់ផ្ដើមមួយដែលព្រះអង្គនឹងផ្ដល់ពរទៅដល់កូនចៅរបស់យើងជំនាន់ក្រោយដែរអេមែនព្រះអង្គចង់ឲ្យយើងចេះសម្រាកហើយទុកចិត្តព្រះអង្គពីព្រោះព្រះអង្គចង់ឲ្យយើងធ្វើជាគំរូឲ្យយើងធ្វើជាសញ្ញាបញ្ជាក់សម្ព័ន្ធមេត្រីរបស់យើងជាមួយព្រះអង្គថាប្រាប់ទៅកាន់កូនចៅរបស់យើងថាពុកឬក៏ប៉ាម៉ាក់បានជ្រើសរើសសម្រាកបានយើងមានថ្ងៃនេះកូនក៏គួរធ្វើដូចគ្នាដែរអេមែនដើម្បីឲ្យព្រះអង្គអាចផ្ដល់ពរទៅដល់ជំនាន់បន្តរបស់យើងទៀតខ្ញុំសូមឲ្យលោកបងប្អូនបានលើកដៃឡើងហើយកុំតាន់អាលត្រឡប់ទៅផ្ទះនេះជាពេលមួយដែលសំខាន់ខ្ញុំចង់ឲ្យលោកបងប្អូនស្មោះត្រង់ជាមួយព្រះអង្គប្រាប់ព្រះអង្គឥឡូវនេះពីការវិភាគរបស់អស់លោកបងប្អូនប្រចាំសប្តាហ៍តើអស់លោកបងប្អូនមានបានញែកពេលណាមួយជាក់លាក់ជ្រើសរើសថ្ងៃណាមួយជាក់លាក់ក្នុងមួយសប្តាហ៍សម្រាប់កុំដាក់បន្ទុកលើខ្លួនឯងឬក៏កុំយកភាពសប្បាយមកដាក់បន្ទុកខ្លួនឯងធ្វើឲ្យរូបកាយរបស់យើងហត់ប៉ុន្តែឲ្យរូបកាយយើងសម្រាកមិនថាសម្រាកចេញពីការងារឬពេលខ្លះសម្រាកចេញពីការធ្វើដំណើរកំសាន្តឲ្យរូបកាយយើងបានសម្រាក
ឲ្យអារម្មណ៍របស់យើងបានសម្រាកហើយទទួលពីព្រះអង្គប្រសិនបើលោកបងប្អូនជាប់នៅក្នុងអន្តៈការងារមួយចំនួនដោយសាររងសម្ពាធផ្នែកហិរញ្ញវត្ថុដោយសាររងសម្ពាធនៃតម្រូវការនៅក្នុងជីវិតប្រាប់ព្រះអង្គឥឡូវនេះប្រាប់ព្រះអង្គឥឡូវនេះព្រះអង្គមានព្រះបន្ទូលថាអោព្រះបិតានៃគង់ដែលគង់នៅឋានរំសុកព្រះនាមដ៏វិសុទ្ធអើយសូមឲ្យព្រះអង្គបានមកដល់នៅលើផែនដីដូចនៅនគរឋានសួគ៌ព្រះអង្គឲ្យសូមប្រទានអាហារប្រចាំថ្ងៃឲ្យខ្ញុំព្រះអង្គឲ្យសូមប្រទានការងារថ្មីឲ្យខ្ញុំព្រះអង្គឲ្យសូមប្រទានមុខរបរថ្មីឲ្យខ្ញុំដើម្បីឲ្យនៅក្នុងការងារនោះមុខរបរថ្មីនោះខ្ញុំអាចសម្រាកទោះបីជាមុខរបរថ្មីនោះឬកិច្ចការថ្មីដែលខ្ញុំត្រូវធ្វើនោះត្រូវប្រឈមនឹងកិច្ចការខ្លះក៏ដោយប៉ុន្តែខ្ញុំនឹងជ្រើសរើសសម្រាកដោយជំនឿថាព្រះអង្គនឹងគ្រប់គ្រងអាផ្នែកដែលខ្ញុំខ្វះខាតខ្ញុំជ្រើសរើសជឿថាព្រះអង្គនឹងបំពេញកិច្ចការដែលស្មើនឹងតម្លៃមួយថ្ងៃដែលខ្ញុំធ្វើការនោះអាហារមួយល្អីដែលខ្ញុំត្រូវការប្រចាំថ្ងៃនោះព្រះអង្គនឹងគ្រប់គ្រងអាមួយល្អីហ្នឹងហើយខ្ញុំជឿជាក់ថាព្រះអង្គនឹងធ្វើទុកចិត្តព្រះអង្គជ្រើសរើសមួយថ្ងៃសម្រាប់ដើម្បីសុខភាពខ្លួនឯងដើម្បីមានទំនាក់ទំនងជាមួយព្រះអង្គដើម្បីមានទំនាក់ទំនងល្អជាមួយប្រពន្ធយើងមួយប្តីយើងជាមួយកូនឬក៏ចៅយើងហើយព្រះអង្គចង់ជួយអស់លោកបងប្អូនអាចសម្រាប់បានប្រសិនអស់លោកបងប្អូនត្រូវការការអធិដ្ឋានការអធិដ្ឋានណាក៏ដោយឬក៏អស់លោកបងប្អូនមួយចំនួននៅទីនេះដែលបានចូលរួមមួយរយៈហើយប៉ុន្តែអាចថ្វាយជីវិតទៅដល់ព្រះអង្គនៅឡើយហើយអស់លោកបងប្អូនបានឮមេរៀននេះថាព្រះអង្គចង់ជួយយើងឲ្យយើងចេះសម្រាកហើយព្រះអង្គផ្ដល់ពរប៉ុន្តែយើងដែលថ្វាយជីវិតទៅដល់ព្រះអង្គនៅឡើយសូមអញ្ជើញឡើងមកខាងមុខដែរយើងមានក្រុមអ្នកដឹកនាំយើងនៅទីនេះដែលចេះអធិដ្ឋានហើយខ្ញុំនឹងអធិដ្ឋានជូនអស់លោកបងប្អូនសូមមេត្តាកំតនអាលត្រឡប់ទៅណាសូមផ្ដល់កិត្តិយសទៅដល់អ្នកដែលគាត់អញ្ជើញឡើងមកខាងមុខដើម្បីទទួលការអធិដ្ឋានហើយជាក្រុមគ្រួសារក្រុមជំនុំយើងចង់ដាក់ដៃអធិដ្ឋានឲ្យអស់អ្នកដែលឡើងមកហើយទទួលការអធិដ្ឋានផងដែរ Hallelujah ប្រសិនអស់លោកបងប្អូនត្រូវការសំណូមពរមានសំណូមពរអធិដ្ឋានផ្សេងផ្សេងសូមអញ្ជើញឡើងមកខាងមុខបេដានៃទូបង្គំផងឲ្យគុណអរគុណទ្រង់ព្រះម្ចាស់សម្រាប់ការអស់ចាព្រះម្ចាស់នឹងប្រហារតីស្រឡាញ់របស់ព្រះអង្គចំពោះជីវិតរបស់យើងម្នាក់ម្នាក់ព្រះម្ចាស់ហើយដែលព្រះអង្គគាត់ប្រហារតីឲ្យយើងបានចេះសម្រាកនៅក្នុងព្រះអង្គដើម្បីឲ្យទទួលលទ្ធផលល្អនៃសម្ព័ន្ធមេត្រីដែលព្រះអង្គចង់ជាមួយយើងនៅទីសម្គាល់ដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងទទួលស្គាល់ថាព្រះអង្គជាព្រះដែលមានអំណាចលើថ្ងៃសបាតព្រះម្ចាស់ហើយព្រះអង្គបានបង្កើតថ្ងៃសបាតដើម្បីមនុស្សមិនមែនឲ្យមនុស្សរស់នៅដើម្បីថ្ងៃសបាតប៉ុន្តែឲ្យថ្ងៃសបាតបានបំរើមនុស្សវិញព្រះម្ចាស់បិតានៃទូបង្គំគុណអរប្រគុណទ្រង់ហើយគុណអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែន